นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสมนมัสการจอมปุพพะกวนอรหันตมณีสัมมาสัมพุทธิบรมครูដែលព្រះអង្គទ្រង់យាងចូលព្រះនិព្វានទៅមកដល់ថ្ងៃនេះគឺជាខួបគម្រប់2600ឆ្នាំនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ថ្ងៃនេះគឺថ្ងៃអង្គារ15កើតខែពិសាខឆ្នាំថោះពុទ្ធសករាជ2555ជាឆ្នាំនៃបច្ចុប្បន្នកាលកំពុងតែមានសភាពអោឡារឹកក្រឹកក្ក្រែងក្នុងដែនដីលើពិភពលោកទាំងមូលនេះកំពុងប្រារព្ធពិធីពិសាខបូជាខ្ញុំប្រកាសរណាក៏សូមគោរពរំលឹកនឹកគុណដល់ព្រះធម៌របស់ព្រះអង្គទាំង 84,000 ព្រះធម្មខន្ធនិងគុណព្រះសង្ឃដែលជាពូជពងវងសាវកអ្នកគោរពប្រតិបត្តិថែរក្សាមរតកសាសនាឲ្យរស់ឲ្យរៀននៅមានជីវិតទល់តែបច្ចុប្បន្នកាលសម័យថ្ងៃនេះនៅក្នុងវត្តពោធិរតនារាមបានប្រារព្ធជាកម្មវិធីដូចជាបណ្ដាវត្តនៅក្នុងដែនដីនៃសកលកម្ពុជារដ្ឋគឺប្រារព្ធកម្មវិធីបុណ្យវិសាខបូជាមានហែហោមអមដំណើរនាំនៅគ្រឿងសក្ការៈបូជាទៀនធូបផ្កាភ្ញីជាដើមប្រតិសិនព្រះវិហាររួចចប់សពគ្រប់បានយកមកតម្កល់ទុកនៅចំពោះព្រះភ័ក្រព្រះពុទ្ធបដិមារួចហើយនមស្ការព្រះរតនត្រ័យសមាទានសិលចម្រើនព្រះបរិត្តនិងប្ររព្ធនៅកម្មវិធីសម្ដែងព្រះធម៌ទេសនាក្នុងទេថ្ងៃថ្ងៃនេះថ្ងៃ15កើតខែពិសាខជាថ្ងៃមួយដ៏គួរឲ្យកត់ចំណាំរបស់ប្រជាជនកម្ពុជាទាំងមូលដែលរដ្ឋធម្មនុញ្ញក៏បានចែងជាកម្មវិធីបុណ្យវិសាខបូជាបណ្ដាក្រសួងការិយាល័យសាសានុសិស្សទាំងឡាយក៏បានឈប់សម្រាកពីកិច្ចការមានឱកាសក្នុងការធ្វើបុណ្យវិសាខបូជាតាំងតែពីម្សិលមិញរហូតមកដល់ថ្ងៃនេះតាមវត្តតាមវាអារាមឃើញមានបដាតុងជាយតុងជ្រុងតុងជាតិតុងសាសនាលំលាយរីចម្រោះពណ៌និងប្រទីបផ្កាភ្ញីភ្លឺព្រោងព្រីលីចម្រោះទៅតាមមេគីមនុស្សម្នាទាំងឡាយឃើញដំណើរដើរត្រសងទឹកមុខញញឹមញញែមហាត់ថាកាន់គ្រឿងសក្ការៈបូជាប្រដាប់ដោយសម្លៀកបំពាក់ដ៏ស្រស់ល្អស្អាតបានចូលមកកាន់ទីវត្តទីអារាមទាំងចាស់ទាំងក្មេងគ្រប់ទីកន្លែងតាំងពីព្រឹករហូតមកដល់យប់ថ្មនេះវត្តខ្លះមានកម្មវិធីបំបួសយាយតាបួសជាដូនជីបួសជាតាជីកុមារាក៏បានបួសជាសាមណេរជាភិក្ខុយ៉ាងក៏ក្រឹកក្ក្រែងរាប់ពាន់រាប់ម៉ឺនអង្គទូទាំងប្រទេសកម្ពុជាដើម្បីអំណរសាទរខួបនៃការត្រាស់ដឹង2600ឆ្នាំនៃព្រះពុទ្ធដែលយើងមានវាសនាបានកើតមកទាន់ចំចន្លោះដូច្នេះហេតុនេះហើយនៅរាជធានីភ្នំពេញក្រសួងធម្មការនិងសាសនាសម្ដេចព្រះសង្ឃរាជក៏បានរៀបចំជាកម្មវិធីដោយសហការយ៉ាងជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលធ្វើនៅលើដែនដីកោះពេជ្រយ៉ាងអោឡារឹកក្រឹកក្រឹកក្ក្រែងដែលមានព្រះសង្ឃចំនួន2600អង្គចូលរួមផងដែរបណ្ដាវត្តអារាមទាំងអស់ឮស្នូតែឧខោសនៈស័ព្ទឲ្យពរសពសាធុការបំផ្លងសំឡេងពុះទ្រូងមេជ្រែកសមុទ្រខ្យល់ពីភូមិមួយទៅភូមិមួយខ្លះឮស្នូស្គរខ្លះឬឮស្នូរកាំងពេលយប់ឮស្នូព្រះសង្ឃស្វាតជាយព្រះបរិត្តនិងវិសាខបូជាជាហោហែបន្តបន្តពេញទូទាំងប្រទេសកម្ពុជាមិនថាឡើយតែមនុស្សសូមបីតែអរុកអរៈអ្នកតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាទេវតានៅគ្រប់ទីកន្លែងក៏ជួយឧបត្ថម្ភចូលរួមប្ររព្ធជាកម្មវិធីនេះដោយគ្នាផងដែរខ្ញុំប្រកាសរណាធម្មភាពត្រូវបានទទួលភារៈនេតិក្នុងការសម្ដែងនៅព្រះធម៌ទេសនាចែកជូនជាទីសន្តាប់ដល់ពុទ្ធបរិស័ទក្នុងទីនេះបើតាមធម្មតាកាលពីឆ្នាំមុនខ្ញុំប្រកាសរណាអាត្មាមិនភ្លេចទេនោះ
ហើយក៏កំពុងតែនៅមានសកម្មភាពចម្លងខ្សែអាត់នោះទល់សពថ្ងៃគឺពុទ្ធប្រវត្តិអាត្មាបានសម្ដែងលំអិតពីរឿងពុទ្ធប្រវត្តិកាលពីឆ្នាំទៅឥឡូវក្នុងឆ្នាំនេះបុណ្យវិសាខបូជានេះបើនឹងសម្ដែងពុទ្ធប្រវត្តិដូចឆ្នាំទៅទៀតក៏នឹងច្រើនដែរអញ្ចឹងហើយមិនបានលំអិតពីពុទ្ធប្រវត្តិទាំងអស់ឲ្យបានគ្រប់ជ្រុងជ្រោយទេនឹងលើកចំណុចខ្លះដើម្បីជាប្រយោជន៍ដល់ញាតិញោមនឹងងាយស្ដាប់និងពន្យល់ពីពិធីដែលត្រូវធ្វើនឹងឲ្យបានងាយស្ដាប់ទាំងអស់គ្នាផងដែរបើលើសបើលួសបើខ្វះចន្លោះខុសឆ្គាំឆ្គងរំលងបាត់រំលងបត់មិនប្រកាសអក្ខរៈចែងជាអ្នកបាលីសេចក្តីបកប្រែកែសម្រាយអត្ថាធិប្បាយត្រង់ណាមេត្តាសន្តោសប្រោះបណីអភ័យទោសស្ដាប់ដោយគោរពទាំងអស់គ្នានឹងបានអានិសង្ឃហើយកុំឲ្យតាំងចិត្តថាអាត្មាបង្ហាត់បង្រៀនព្រានបដៅញាតិញោមនោះក៏ទេដែរគឺប្រពុតព្រះអង្គជាអ្នកបង្ហាត់បង្រៀនព្រានបដៅប៉ុន្តែព្រះអង្គនៅពៀនបាត់ទៅសល់នៅសាវកទាំងឡាយចងក្រងពាក្យពេចន៍ទាំងនោះຕົកដល់អ្នកចំនួនក្រោយសិក្សាចេះដឹងយកមកនិទានតគ្នាហើយអាត្មានឹងបានសិក្សាចេះដឹងខ្លះខ្លះបន្តិចបន្តួចទេក៏យកមកនិទានដើម្បីញាតិញោមស្ដាប់ប៉ុន្តែបើតាំងចិត្តស្ដាប់ដោយគោរពទៅហើយទោះបីមួយម៉ាត់ក៏ដោយពីរម៉ាត់ក៏ដោយជាហេតុនាំឲ្យសាសនារុងរឿងសាសនារីកចម្រើននាំឲ្យយើងបានបុណ្យបានកុសលនាំឲ្យយើងមានបញ្ញាភ្លឺថ្លាតទៅមុខអញ្ចឹងដែរអញ្ចឹងទេពុទ្ធបរិស័ទសូមខន្តីអភ័យទោសទាំងប្រសងទាំងបព្វជិតបករណាប្រគុណម្ចាស់ក៏សន្តោសដល់ខ្ញុំបករណានឹងបានសម្ដែងទៅតាមពេលវេលាគ្រានេះឯងសូមប្រគេនពរនិងសូមចម្រើនពរនមោតស្សភគវៈតោរហតោសម្មាសម្ពុទ្ធស័កសូមនមស្ការចំពោះគុណព្រះពុទ្ធដែលព្រះអង្គត្រាស់ដឹងឡើងក្នុងលោកកាលនោះឯងហេតុដ៏អស្ចារ្យដែលមានពពួកទេព្តាទាំងឡាយសុទ្ធសឹងតែឱនលំទូនឲ្យពរសពសាធុការមានពាក្យនមស្ការថាអ្នកមោគឺសាតាគរិយៈអ្នកពូលរីឯតស័កគឺរាហូអសរិនភគវៈតោគឺស្ដេចចតឡោកបាលទាំង4រីឯអរហតោគឺពាក្យរបស់ព្រះអិនសម្មាសម្ពុទ្ធស័កជាពាក្យរបស់ព្រះព្រំអ្នកទាំងអស់គ្នានេះហើយពូលមួយម៉ាត់ម្នាក់មួយម៉ាត់ម្នាក់យើងយកមកតគ្នាចេញជាអ្នកមោតស័កភគវៈតោអរហតោសម្មាសម្ពុទ្ធស័កជាពាក្យនមស្ការដែលព្រះអង្គបានត្រាស់ដឹងឡើងពុទ្ធបរិស័ទការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងថ្ងៃ15កើតខែពិសាខនេះគឺជាកម្មវិធីដ៏អស្ចារ្យមួយដែលអ្នកនិយមធ្វើបុណ្យអភិសេកព្រះបរិសុទ្ធចំថ្ងៃនេះធ្វើឲ្យទាន់ពេលព្រះអង្គអភិសេកពេលព្រះអង្គត្រាស់ដឹងនោះគេហៅថាអភិសេកខ្នាតធំមួយឆ្នាំធ្វើបានតែម្ដងទេឥឡូវក្នុងថ្ងៃនេះពុទ្ធបរិស័ទមិនរួញរាទេទោះបីជារវល់កិច្ចការងារយ៉ាងណាក៏យើងគិតថាមួយឆ្នាំមាន365ថ្ងៃដកមួយថ្ងៃមិនបានដករវល់មួយថ្ងៃមួយឆ្នាំមាន365យប់ចុះមកខានមួយយប់មកធ្វើបុណ្យកំណើតព្រះមិនបានឬសាសនាគេដតីពេលគេកំណើតព្រះគេជូនពរតាមវត្ថុតាមទូរទស្សន៍គេឲ្យកដោគ្នាទៅវិញទៅមកសាសនាប្រពុតយើងជាសាសនារបស់រដ្ឋដល់ខួបកំណើតបែរទៅជាស្ងាត់សូន្យនោះមិនសមទេហេតុនេះហើយបានជាយើងចំណាយពេលមកចូលរួមធ្វើក្នុងទីនេះក្នុងទីនេះទៀតសោតយើងបានលឺពាក្យដដែលដដែលមួយពោលឡើងថា2600បើយើងគិតពីពុទ្ធសករាជកន្លងទៅគេរាប់ត្រឹមព្រះអង្គព្រះនិព្វានព្រះអង្គមានប្រជជន80ឆ្នាំព្រះនិព្វានចាប់ពីព្រះនិព្វាននោះគេចាប់ផ្ដើមរាប់មកទល់តែនឹងសពថ្ងៃនេះឃើញថា2555ហើយចុះអាមិចបានទៅ2600កើតគេបូកសរុបអង្កាលព្រះអង្គមិនទាន់ព្រះនិព្វាននោះព្រះអង្គត្រាស់ដឹងណោព្រះអង្គត្រាស់ដឹងនឹងមុនព្រះនិព្វាននឹង45ឆ្នាំញោមណាក្នុងពេលព្រះអង្គត្រាស់ដឹងនឹងឯងព្រះអង្គចេញទៅសាងភ្នោះហើយដល់តែពេលព្រះអង្គត្រាស់ដឹងឡើងទៅគិតពីថ្ងៃត្រាស់នោះមកដល់ព្រះអង្គព្រះនិព្វាននេះ45ឆ្នាំណាហើយ45ឆ្នាំ40ហើយនឹង35 80អញ្ចឹងព្រះអង្គត្រាស់ដឹងក្នុងបច្ចុប្បន្នមានអាយុ35ពេលព្រះអង្គមានបច្ចុប្បន្ន35ព្រះវស្សាត្រាស់ដឹងដល់គេរាប់ពីត្រឹមត្រាស់នឹងមកដល់ព្រះនិព្វានឃើញថាអស់45ឆ្នាំហើយ
យក45នឹងមកបូកនឹង2555នឹងឃើញថា2600គត់ក្នុងថ្ងៃនឹងឯងហើយអញ្ចឹងជាកាលពិសេសណាស់ដែលយើងកើតតនដូចអ្នកកើតតនបនកដាលសាសនាអញ្ចឹងដែរបើកើតតនដូច្នេះនឹកឃើញពាក្យបណ្ដាំក្នុងធម៌ថាសាសនាព្រះអង្គដែលអាចរុងរឿងរីកចម្រើនទៅបានតាល់តែមានពុទ្ធសាសនិកជននឹងគោរពបប្រតិបត្តិត្រាស់ដឹងចាក់ធ្លុះសិក្សាដោយគោរពស្ដាប់ធម៌ដោយគោរពសំដែងធម៌ដោយគោរពបើយើងមានពាក្យគោរពនៅនឹងខ្លួនទាំងអស់គ្នាសាសនានឹងរីកចម្រើនហើយហើយបើយើងខ្វះការគោរពលក្ខិលក្ខៈណាស់តាក៏មិនគោរពយាយយាយក៏មិនគោរពតាតាតាគ្នាគាត់នឹងក៏មិនគោរពគ្នាយាយយាយជួបគ្នាក៏មិនគោរពគ្នាប្រសងក៏មិនគោរពគ្នាអានឹងវាទៅជាលក្ខិលក្ខៈសាសនាអត់រីកចម្រើនអញ្ចឹងបានថាការសំដែងធម៌នឹងក៏ដោយគោរពស្ដាប់ធម៌ក៏ដោយគោរពជួបគ្នាគោរពបប្រតិបត្តិទាំងអស់គ្នានឹងហើយជាហេតុនាំឲ្យសាសនារុងរឿងរីកចម្រើនទៅបានពីព្រោះយើងគិតមើលចុះព្រះអង្គប្រេតនិព្វានទៅបាន100ឆ្នាំអស់ហលីងភិក្ខុសង្ឃដែលចាំដែលជាព្រះអរហន្តនោះព្រះអរហន្តអស់តាំងពី100ឆ្នាំព្រះអង្គប្រេតនិព្វានទៅ200ឆ្នាំអស់អ្នកចាំបត្រៃ3ដកមាត់តេអលីងហើយដល់តែឥឡូវ255 2555អរព្រះអង្គប្រេតនិព្វានទៅ1000ឆ្នាំខ្ញុំណាស់សូមអភ័យទោស1000ឆ្នាំអស់ព្រះអរហន្តអលីងព្រះអង្គប្រេតនិព្វានទៅ2000ឆ្នាំអស់អ្នកចាំបត្រៃ3ដកមាត់តទេហើយឥឡូវ2000ជាងដល់តែគ្រប់3000លែងមានឧបោសថលែងមានសង្ឃកម្មឯគ្រប់ហាខ្លះក៏ធ្វើទៅខ្លះក៏មិនធ្វើទៅដល់តែគ្រប់4000ប្រើស្បង់ជប៉ុនលែងគ្រប់ហាអង្គខ្លះមានតែស្បង់មួយចូលភូមិទៅអង្គខ្លះតែដល់ជប៉ុនមួយចូលភូមិទៅដល់តែសាសនាគ្រប់5000ពេលនោះឯងមានតែកោត្រៈភូសង្ឃទេយកចតីក្រហមបន្តិចមកជូតក្បាលយកបន្តិចមកចងកដៃទៅមានប្តីប្រពន្ធធម្មតាធ្វើស្រែចំការរចំនួនជួញប្រែធម្មតាអានឹងមានតែប៉ុណ្្នឹងឯងណានាចេះគោរពក៏គោរពទៅណានាមិនជ្រះថ្លាក៏លែងគោរពទៅប៉ុន្តែប្រពន្ធសំដែងថាបើណានានៅតែគោរពនៅតែធ្វើបន់នៅតែបានបន់រាប់មិនអស់ដដែលពេលព្រោះបន់កសលវាកើតអាស្រ័យនឹងចិត្តយើងបើចិត្តយើងឈ្មោះថាប្រសងប្រសងណាហើយបើយើងមិនឈ្មោះថាប្រសងទេចាញ់កូននេះកូននោះហើយលោកដែលបួសហើយលែងជាកូនណានាហើយជាកូនរបស់ព្រះពុទ្ធហើយអញ្ចឹងបើយើងតាំងចិត្តថាឲ្យតត្រត្រង់ទងព្រះរហ័តយើងគោរពដោយមិនដាក់ចិត្តថាអេលោកនេះកូននេះលោកនោះកូននោះអត់ទេអញ្ចឹងឲ្យតដាក់ស្បង់ចពោក្រហមក្រហមនឹងប្រសងប្រសងនឹងបានបនហើយញាតិញោមពុទ្ធបរិស័ទថ្ងៃកំណើតព្រះសាសនាខ្លះសាសនាគេគេថាដូចឧបមាថាថ្ងៃអាទិត្យជាថ្ងៃកំណើតដល់អញ្ចឹងទៅញោមញាតិពុទ្ធបរិស័ទពេលខួបកំណើតគេរាប់ថ្ងៃអាទិត្យជាថ្ងៃខួបកំណើតព្រះគេហើយអញ្ចឹងទៅដូចជាយើងប្រើឆ្នាំសប្ដថ្ងៃមានពុទ្ធសករាជនិងគ្រិស្តសករាជគ្រិស្តសករាជដែលយើងតែងទៅរាប់ឡើងមកនេះញោមញាតិជាពុទ្ធបរិស័ទទាំងឡាយយើងតែងរាប់គ្រិស្តសករាជនិងពុទ្ធសករាជគ្រិស្តសករាជពុទ្ធសករាជពុទ្ធសករាជរាប់ពីត្រឹមព្រះអង្គព្រះនិព្វានហើយដល់តែគ្រិស្តសករាជគេរាប់ពីត្រឹមព្រះគ្រិស្តកើតដល់តែចូលឆ្នាំគ្រិស្តសករាជគឺចូលឆ្នាំខួបកំណើតរបស់ព្រះគ្រិស្តកើតហើយដល់អញ្ចឹងទៅយើងទាំងអស់គ្នានឹងក៏ចម្លងវប្បធម៌តាមគ្នាដាក់ថាចូលឆ្នាំសកលសបាយគេងឯងទៅចូលឆ្នាំសាសនាគេសបាយគេងឯងដល់តែចូលឆ្នាំសាសនាយើងតែខ្លួនយើងជាអ្នកពុទ្ធសាសនាផ្ទាល់ដូចជាមិនចង់ទាំងធ្វើផងអញ្ចឹងអាម៉េចយើងចូលចិត្តទៅបំភ្លេចវប្បធម៌ខ្លួនមនុស្សខ្មែរមានវប្បធម៌ខ្មែរគេនៅបរទេសគេស្គាល់ថាជាខ្មែរបានគេមើលសម្លៀកបំពាក់គេមើលនៅនឹងចេះស្មូតចេះសូត្រចេះសមាទានសិលចេះគោរពចេះសំពះដល់អាចេះអញ្ចឹងទៅគេស្គាល់ថាអូអានឹងខ្មែរហើយហើយស្លៀកពាក់អីសពបែបយ៉ាងហើយស្រាប់តែយើងលែងធ្វើអញ្ចឹងឧបមាថាយើងលែងគោរពយើងលែងសពះឬក៏យើងដូរសម្លៀកបំពាក់ទៅស្លៀកពាក់តាមបែបដតីលែងដឹងប្រុសលែងដឹងស្រីខ្មែរយើងស្រីស្លៀកពាក់អាម៉េចប្រុសស្លៀកពាក់អាម៉េចវាមានហើយស្រាប់តែយើងបដូរវប្បធម៌អស់ហលីងទៅអញ្ចឹងគេមើលមកលែងដឹងថាខ្មែរហើយវាទៅជាខ្លួនរូបរាងកាយជាខ្មែរប៉ណ្ណដល់អាក្បាលជាបរទេសហើយបើជនជាតិគេសាសនាគេវប្បធម៌គេមើលដឹងថាអូនេះជនជាតិនេះជនជាតិនោះអញ្ចឹងគេនៅកាន់
ហើយយើងដូច្នេះគេដឹងថាខ្មែរដោយសារយើងរសាតម្លៃបើយើងមិនរសាតម្លៃព្រលឹងជាតិបាត់ទៅនៅដល់ប្រទេសណាក៏ដោយគេដឹងថាខ្មែរមកពីយើងចេះរសាព្រលឹងជាតិបើយើងមិនថែរសាព្រលឹងជាតិទេគេហៅថាមនុស្សអត់ព្រលឹងបើមនុស្សអត់ព្រលឹងប្រៀបដូចមនុស្សស្លាប់អញ្ចឹងដើម្បីរស់រៀនមានជីវិតទៅបានតាល់តែយើងថែរសាព្រលឹងញោមណាហើយព្រលឹងជាតិនៅណានៅនឹងការចេះសោតធរបតនៅនឹងចេះស្មោតចេះសាពះចេះជំរាបសួរព្រមទាំងវប្បធម៌ប្រពៃណីក្នុងការស្លៀកពាក់នឹងឯងហើយអានឹងហើយគេហៅថាយើងថែរសាព្រលឹងហើយបើយើងដកព្រលឹងចេញពីខ្លួនហើយទៅថាខ្លួនឯងគ្រាន់បើដែរនោះមនុស្សអត់ព្រលឹងទេអានឹងបើប្រៀបដូចមនុស្សស្លាប់ទៅវិញទេអ្នកខ្លះថាវាហួសសម័យណាធ្វើឲ្យចេះធ្វើឲ្យចោះហួសសម័យហ៎ហួសសម័យតាមពិតទៅមិនមែនជារឿងហួសសម័យទេក្នុងបច្ចុប្បន្ននេះវប្បធម៌ណាដែលថិតនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញគេឲ្យប្រើក្នុងសម័យហ្នឹងគឺវារបស់សម័យហ្នឹងមិនហួសទេបើហួសតាល់តែសភាគេប្រជុំអនុម័តដកចេញលែងឲ្យអនុវត្តអាហ្នឹងវាហួសហើយបើគេកំពុងតែឲ្យធ្វើឲ្យគោរពបប្រតិបត្តិមានតែហួសហើយណាសាសនាគេដតីប្រទេសគេដតីគេនៅតែកាន់អញ្ចឹងហើយញោមញាតពុទ្ធបរិស័ទគ្រាន់តែលើកឡើងប៉ុណ្ណេះបញ្ជាក់អំពីថ្ងៃខែកាលបរិច្ឆេទដែលត្រូវធ្វើបុណ្យហ្នឹងឲ្យវាសប្បាយអធិកធម៌ដូចសាសនាគេអញ្ចឹងដែរទៅសាសនាគេអធិកធម៌ដល់តែយើងអត់អធិកធម៌ក៏វាមិនកើតញោមញាតជាពុទ្ធបរិស័ទដើម្បីជាការលើកឡើងក្នុងកម្មវិធីបុណ្យក្នុងទីនេះដែលញាតញោមធ្លាប់បានដឹងហើយចំណុចទី1គឺព្រះអង្គប្រសូតព្រះអង្គប្រសូតប្រសូតនៅក្នុងឆ្នាំចខែពិសាខថ្ងៃសុក្រពេលប្រសូតម៉ោងថ្ងៃចិត្តត្រង់បើយើងគិតតាមម៉ោងនាឡិកាសពថ្ងៃប្រហែលជាម៉ោង9ម៉ោង10ពេលនោះព្រះអង្គធ្វើដំណើរទៅខាងស្រុកប្រមេតដាទៅខាងស្រុកកំណើតដើម្បីប្ររពពិធីប្រសូតបុត្រធ្វើដំណើរទៅដល់កដាលព្រៃទៅគឺព្រៃលុម្ពិនីដល់កដាលព្រៃនឹងទៅក៏ស្រាប់តែចំអាព្រំបតុលនគរកបិលពស្ត្រនិងនគរទេវតហៈដែលពនាងនឹងទៅនៅជាមួយនឹងស្វាមីញោមណាទៅនៅជាមួយនឹងស្វាមីគឺប្របាទសធោតនៈនឹងនៅនគរកបិលពស្ត្រហើយស្រុកកំណើតនៅទេវតហៈនោះទំនៀមឥណ្ឌាពេលដែលមានផ្ទៃពោះចិត្តប្រសូតបុត្រគេទៅស្រុកកំណើតវាចៃដនទៅដល់អាកដាលផ្លូវហ្នឹងវាឈឺពោះដល់អញ្ចឹងទៅស្រីស្នំក្រមមកាក៏នាំគ្នារៀបចំដាក់ប្រដាប់ដាក់បដាយបាំងលិចកើតទៅស្រាប់តែពនាងស្ទុះចាប់មេជរៀងភ្នំមេជរៀងភ្នំហ្នឹងក៏ទន់ចុះមកយើងហៅសាលព្រឹកពនាងក៏ប្រសូតបានបុត្រពេលនោះព្រះអង្គប្រសូតមកហើយញោមមានកបិលមហាព្រំអមមានប្រព្រំមានចតឡោកបាលមានទេវតាមហារាជទាំង4ទទួលលើបណ្ដាញមាសមានតទឹកក្តៅតទឹកត្រជាក់ហូរមកលៀងជំរះដាក់ចុះពីដៃស្រីស្នំទៅកាលណាព្រះអង្គឈានជើង7ជំហានមានផ្កាឈូកត្របែបប្រភ័ក្រទៅទិសខាងជើងលើកម្រាមដៃមួយថាអកោហាមស្មង្គលោកាសៈអកោហាមស្មង្គចិត្តាសៈដូច្នេះជាដើមថាអាត្មាអញជាចម្បងលើគេក្នុងលោកអាត្មាអញជាកំពូលលើគេក្នុងលោកចាប់ពីជាតិនេះតទៅអាត្មាអញលែងកើតទៀតហើយនេះហើយជាជាតិចុងបំផុតរបស់អាត្មាអញគ្រាន់តែប៉ុណ្ណេះក៏ទុនលវកទៅវិញទៅតែនឹងមានគេឆ្ងល់ថាវាមិនដែលកូនក្មេងឯណាកើតឡើងចេះដែរគេអត់ជឿតាមទឹកគេមិនជឿជារឿងត្រូវពីព្រោះសម័យឥឡូវហ្នឹងវាអត់មានអ្នកមានបុណ្យកម្រិតហ្នឹងទេមិនមែនព្រះអង្គនឹងកើតឡើងចេះដែរដើរពីក្មេងនឹងរហូតឯណាដោយសារបុណ្យបារមីអច្ឆរិយៈអស្ចារ្យមួយផ្លែតហ្នឹងថាកើតក្នុងជាតិមហោសុតកើតឡើងសួរកើតឡើងក្តាប់ឆ្នាំប្រាប់ថាឆ្នាំមានឆ្នាំមកតែហ្មងហ៎ហើយកើតក្នុងវេទនដកើតឡើងសួររត់ទ្របចង់ចែកទៀនអញ្ចឹងយើងឃើញប្រមាណជាតិនឹងដែលព្រះអង្គមានអច្ឆរិយៈខុសគេបើសិនជាសាមញ្ញដូចតែគេដែរនឹងមិនមែនคล้ายទៅជាព្រះទេមកពីអស្ចារ្យជាងគេតែហ្នឹងញោមញាតពុទ្ធបរិស័ទទាំងឡាយការផ្សាយសាសនារបស់ព្រះអង្គនឹងហើយជានិមិត្តរូបព្រះអង្គឈាន7ជំហាននោះហើយរឿងហេតុនេះកើតឡើងនៅថ្ងៃសុក្រពេញបូណ៌មី15កើតខែពិសាខអញ្ចឹងបានជាយើងនឹកដល់ព្រះអង្គប្រសូតនឹងឯងជាចំណុចទី1มันបានលំអិតទេពីរឿងពុទ្ធប្រវត្តិព្រោះធ្លាប់សម្ដែងរួចហើយអញ្ចឹងចំណុចទី2នឹកដល់ព្រះអង្គបានត្រាស់ដឹងឡើងពេលព្រះអង្គចេញទៅបួសចេញទៅបួសទៅសាក់លបងធ្វើទុក្ករកិរិយាអត់ចង្ហាន់ទៅនៅជាមួយពួកព្រាហ្មណ៍អាឡារតបោឧតកតបោធ្វើខ្លួនឲ្យលំបាកសពយ៉ាងទាំងអស់
ដើម្បីឲ្យតបានត្រាស់ដឹងនៅតែមិនត្រាស់នៅតែរកធម៌មិនឃើញព្យាយាមសពបែបយ៉ាងបញ្ចវគិ៍ដែលទៅបម្រើនឹងព្រះអង្គរហូតរត់ចោលវិញទាំងអស់ឃើញតែព្រះអង្គសោយចង្ហាន់វិញព្រះអង្គព្យាយាមចោះទឹកត្រាំទឹកក៏មិនត្រាស់ហាថ្ងៃក៏មិនត្រាស់អត់ចង្ហាន់ក៏មិនត្រាស់អត់ដង្ហើមក៏មិនត្រាស់ស្រាប់តែឥឡូវឆាន់ចង្ហាន់វិញនឹកថាលែងត្រាស់ហើយលែងគោរពរត់បាត់អស់ព្រះអង្គព្យាយាមរហូតដល់ចុងក្រោយសម័យថ្ងៃមួយនោះគង់នៅក្រោមដើមជ្រៃវិច័យដននៅដើមជ្រៃមានអរុគអរៈណតានៅទៅនឹងទេវតានៅទៅនឹងហើយគេទៅបែបនបកែណាគេសុំកូនអីបាននាងសុជាតាដែលគ្មានកូនសោះទៅសុំទៅនឹងថាបើបានកូននឹងរៀបពលីការថ្វាយមិនយូរប្រហែលវាបានកូនមែនមិនតន់ទៅរៀបពលីការថ្វាយទេនៅរងចាំពេលយូរកូនគឺយុសកលបុតពេញកំឡោះទៅហើយពេលដែលនឹកឃើញជាពាក់តំណន់មិនតន់លាក៏ឲ្យទាសីនឹងទៅបោះកន្លែងនឹងទៅដើម្បីយកទាំងវាយទៅថ្វាយស្រាប់តែទាសីមកដល់ឃើញព្រះអង្គគង់នៅឲ្យកមើមើមស្អាតណាស់រត់វឹងទៅវិញថានាងជាម្ចាស់ទេវតាមកអង្គុយចាំទៅឲ្យស្រោតឡើងនាងឯនោះក៏បានរៀបចំចំណីអាហារនឹងទូលមកដល់ឃើញព្រះអង្គយីទេវតាបង្ហាញខ្លួនឲ្យចុះមនុស្សស្អាតប្រហែលព្រះស្អាតណាស់នោះទេវតាបង្ហាញខ្លួនហើយអញ្ចឹងព្រះអង្គក៏ថាអាត្មាមិនមែនអរិយណតាទេវតាអរិយជ្រៃអីទេជាអ្នកបួសភ័យខ្លាចការកើតស្លាប់បើនាងមានចិត្តដោយសទ្ធាជ្រះថ្លាមែនថ្វាយមកចុះអញ្ចឹងបាននាងនឹងថ្វាយព្រះអង្គពូតប៉ិនក្របថ្នោតបាន49ពំនូតចៃដនរៀបទទួលនឹងទៅទៀតចាក់ត្លោកកបាលប្រអិនប្រអិននឹងយកបាតលាក់បាតបាតរោបាតអត់ឃើញដល់តែរោបាតអត់ឃើញនាងសជាតានឹងថាកម្អោយប្របាក់ប្រគេនទាំងភេកនឹងទៅតាមងបើយើងសពថ្ងៃថាដូចជាថាំងតែដូចជាថាសអញ្ចឹងប្រគេនទៅទាំងអានឹងតាមងទាំងអស់ព្រះអង្គពូតបាន49ពំនូតឆានរួចស្រាច់កាន់ភេកនឹងទៅបោះក្នុងទឹកផ្សងមើលបើអាត្មាញបានត្រាស់មែនសូមឲ្យភេកណែតប្រច្រាស់ទឹកទៅចុះទៅលេងផាំងផាំងផាំងណែតប្រច្រាស់ទឹកទៅមែនព្រះអង្គនឹងថាមុខក៏ត្រាស់ដឹងឆ្លងស្ទឹងនឹងទៅត្រោយខាងលិចស្ទឹងនឹងឈ្មោះថានិរញ្ជរាបានយាងទៅជួបនឹងសាទ័យព្រាមប្រគេនស្បូវបាន8ក្តាប់ទៅដល់ដើមពោមួយនោះដោះនៅក្បែរមាត់ស្ទឹងគឺដើមពោដែលព្រះអង្គត្រាស់ដឹងនឹងឯងចម្ងាយប្រហែលជា200ម៉ែត្រពីមាត់ស្ទឹងនោះព្រះអង្គរកកន្លែងក្រាលដាក់ខាងលិចមើលទៅដីมันស្អាតដាក់ខាងជើងកាហេងកាហុងដាក់ខាងត្បូងដូចជាมันស្មើមានតែខាងកើតដើមពោនេះស្មើក្រាលផ្លែតស្រាប់តែផុសបលាំងភឹបចេញមកតែហ្មងព្រះអង្គឡើងគង់លើបលាំងនឹងសច្ចាអធិដ្ឋានថាបើមិនបានត្រាស់ទេគង់តនឹងតលស្វិតឯអស់ហ្មងទោះបីសាច់ស្បែកឈាមតសៃហូរចេញពីខ្លួនណាម៉េចក៏ដោយលែងចុះគ្រាន់តែប៉ុណ្ណេះដឹងទៅដល់មីរាធិរាជដែលជាតួមាននៅឯបរណមិតវសវថៃឯនោះមិនមែនមីកិលេសដោយគេថានោះទេតាមពិតមីកិលេសផងមីមែនតែនផងមីនឹងនៅឯបរណមិតវសវថៃឯនោះលើកពលចុះមកពីព្រោះព្រះអង្គព្យាករថាមីនឹងបានត្រាស់ជាប្រពុតទី4រាប់ពីព្រះសាមេត្រីទៅនេះញោមណាប្រពុតទី4ឈ្មោះធម្មសាមីមានហ្នឹងដល់ទៅលើកមកតដើមយកបលាំងតដើមយកបលាំងថាបលាំងហ្នឹងរបស់គេគេមានសាក់សៃគេសាក់សៃគេច្រើនណាកូនតហ៊ានគេមកខ្លះក្នុងខ្លួនជាមនុស្សក្បាលជាសត្វខ្លះខ្លួនជាសត្វក្បាលជាមនុស្សកាន់ដាវកាន់លំពេងគ្រឿងបហាសពបែបយ៉ាងគេស្រែកឲ្យទៅហឹងថាមានហ្នឹងរបស់ណែថាបលាំងហ្នឹងរបស់មីទេបលាំងរបស់មីទេអញ្ចឹងគេមកតដើមប្រពុតថាបលាំងហ្នឹងជារបស់ព្រះអង្គកើតឡើងដោយបារមីព្រះអង្គខំសន្សំហេបើសិនជាថាបលាំងរបស់ព្រះអង្គមានស្អីជាសាក់ស្អីព្រះអង្គអត់មានសាក់ស្អីអីទេព្រះអង្គនឹកថាទានបារមីដែលព្រះអង្គខំសាងទាំងអម្បាលមានសុំលើកទុកចោះសុំនិយាយតែមួយទេគឺក្នុងកំណើតជីវេសន្តរពេលព្រះអង្គឲ្យទានទៅជ្រោចទឹកមកលើដីស្រាប់តែដីនឹងរង្គើអញ្ចឹងមានន័យថាដីដឹងខ្លួនអញ្ចឹងមានតែដីនឹងជាសាក់ស្អីគាត់ណាប៉ុណ្ណេះដីស្រែកតែហ្មងស្រែកថាខ្ញុំជាសាក់សីបលាំងនឹងជារបស់ប៉ងមែនខ្ញុំជាសាក់សីខ្ញុំជាសាក់សីតឹងជាសម្លេងស្រីទៀតអញ្ចឹងហើយបានយើងឃើញគំនូកលែងផ្ចាញ់មាននឹងគេដាក់ប្រហោះស្ដាំចង្អុលចុះក្រោមប្រហោះឆ្វេងដាក់លើប្របាតប្រហោះស្ដាំចង្អុលចុះក្រោមហើយគេមានរូបនាងហ៊ីងច្បូតសក់ហ្នឹងអាហ្នឹងគេថានាងហ៊ីងហ្នឹងគឺនាងកុងហ៊ីងបធននីតំណាងថាផែនដីនឹងជាមនុស្សស្រីពីព្រោះកាលស្រែកសម្លេងជាអាការៈមនុស្សស្រីអញ្ចឹងបានវាជាប់រឿងរ៉ាវហ្នឹងមកដល់តាមីនឹងចោះចាញ់ទៅញោមហើយមានរឿងរ៉ាវផ្សាញ់កូនមីផ្សាញ់អីនឹងពាក់ព័ន្ធទៅនឹងរឿងកិលេសដែរដល់តាមីលើកពលមកធ្វើអីព្រះអង្គក៏មិនឈ្នះអីក៏មិនឈ្នះចោះចាញ់ព្រះអង្គទៅនិយាយពីគាត់តាមីលើកពលមកបង្កហេតុ9ប្រការទេវតាទៅនៅគៀនគៀនមេឃអស់លីងទេវតាខ្លះទៅពួនពពកអើតកមកមើលហ
ឲ្យលហងគៀនគៀនមេចាំមើលមេលើកតបមកវាយខ្ទេចខ្ទីហើយអ្នកខ្លះឆ្ងល់ឡើយចុះបើផ្ទះនាងសជាតានៅប្រហែល3គីឡូពីនោះបើមេរាប់យូរមិនខ្ទេចអស់ហើយគេថាអមនុស្សទេមេមិនមែនមនុស្សហើយណាដូចក្នុងដីលើដីនឹងមានសត្វតែខ្មោចសត្វតែប្រែតសត្វតែព្រាយបើយើងមើលមិនឃើញអញ្ចឹងมันដើរជាន់យើងអត់ហើយថាពួកហ្នឹងមិនមែនមនុស្សហើយណាពួកហ្នឹងមិនមានរូបប្រកបដល់យើងទេប៉ុន្តែមាននៅក្នុងលំហហ្នឹងមានច្រើនណាហើយបើឲ្យយើងឃើញឃើញដើរជាមិនរួចឥឡូវដូចតែខ្មោចឡងអញ្ចឹងមិនមែនឡងទាំងអស់គ្នាណាឡងណាម្នាក់ឃើញតែនៅនោះដល់អញ្ចឹងទៅស្រាប់តែមាចោះចាញ់បងទេវតាស្រែកទៅហឹងពេញមេឃមកតែមកទេវតាស្រែកថាប្រងឈ្នះហើយដែលយើងយកមកធ្វើជាពុទ្ធាភិសេកនេះសរីមេតោអាយ៉ាងមារសច្ចៈបិបាបិមេតោបរាជយោនោះព្រះពុទ្ធមានសរីព្រះអង្គឈ្នះហើយមាមានចិត្តបាបចាញ់ព្រះអង្គហើយស្រើចឲ្យពេញលើមេឃទេវតាខ្លះពួននៅពីត្បូងស្រីពីត្បូងទេវតាពួននៅពពកខាងជើងស្រីពីជើងមកខ្លះអើតកចាញ់ពីពពកស្រែកគេងឯងដែរតហឹងពេញមេឃទាំងអស់និយាយពីផ្កាធ្លាក់មកឡើងព្រួងពីផ្កាមន្ទាបោះសសព្រុះរាយពេញមេឃមកតែម្ងផ្កាឈូកដោះចាញ់ពីក្នុងដីមកក៏មានដោះសំយងពីលើមេឃមកក៏មានស្រាប់តែលឺផ្កលឺរុនផ្ទះក៏គ្រប់ក៏គ្រែងផែនដីក៏ក្រើករំពើកញាប់ញ័រដើមឈើណាក៏ចាញ់ផ្កាដែរសត្វកំពុងតែហើរលើមេឃចុះមកដីទាំងអស់អ្នកកំពុងតែធ្វើដំណើរតាមទឹកទៅដល់គោកអស់លីងទឹកសមុទ្រកំពុងតែប្រៃភ្លក់មើលទៅផ្អែមមនុស្សខ្វាក់ស្រាប់តែមើលឃើញសត្វនរកំពុងតែងឹតស្រាប់តែមើលគ្នាឃើញសត្វកំពុងរងទុក្ខវេទនាស្រាប់តែបានសុខស្រួលភ្នំទាំងឡាយឲ្យពរសពសាធុការដល់ព្រះអង្គអោនលំទោនភ្នំចេះអោនទៀតស្រាប់តែញោមអោយលូសូសំលេងភ្លេងទឹកទៅហឹងពេញមេឃថ្វាយព្រះអង្គពពួកទេវតាលេងភ្លេងទឹកថ្វាយព្រះអង្គពពួកនាគយកទឹកមកព្រាចព្រះអង្គពពួកព្រំយកផ្កាទម្លាក់រុះរោយថ្វាយព្រះអង្គក៏ក្រឹកក្រែងអស្ចារ្យណាស់ពួកយក្សពួកកន្ធពពួកនាគពួកគ្រុឌស្រែកទៅហឹងអើងកងពេញមេឃឲ្យពរសពសាធុការព្រះអង្គបានត្រាស់នៅក្នុងថ្ងៃពុទ្ធពេញបរមីខែពិសាខឆ្នាំរកាពេលនោះហើយហេតុអស្ចារ្យញោមណាហេតុអស្ចារ្យណាហេតុអស្ចារ្យក៏ក្រើករំពើកបានជាយើងនឹកឃើញថារំលឹកដល់កាលព្រះអង្គបានត្រាស់នឹងយើងធ្វើពិធីពុទ្ធាភិសេកយើងមានផ្កាផងមានភ្លេងផងក៏ក្រឹកក៏ក្រែងនោះអូញោមញាតពុទ្ធបរិស័ទហើយហេតុនឹងហើយយើងធ្វើបុណ្យពិសាខបូជានឹកដល់ពេលដែលព្រះអង្គបានត្រាស់នឹងឯមួយបែបទៀតរំលឹកនឹកដល់ព្រះអង្គបរិនិព្វានចោលយើងទៅបរិនិព្វានខែពិសាខទៀតដដែលដល់ខែពិសាខបរិនិព្វានក្នុងឆ្នាំម្សាញ់ថ្ងៃអង្គារខែពិសាខ15កើតពេញបរមីដូចតែគ្នានឹងទៀតកាលប្រសូតក្រំដើមរាំងភ្នំបរិនិព្វានក៏ក្រំដើមរាំងភ្នំទៀតកាលប្រសូតខែពិសាខបរិនិព្វានខែពិសាខក្នុងថ្ងៃពេញបរមីទាំងអស់ទៀតបន្សល់ទុកនៅសាវៈយមសោកស្ដាយស្នោះអាឡោះអាឡៃតើអត់ពីព្រះអង្គទៅព្រះអង្គប្រសល់អីខ្លះទុកឲ្យយើងគោរពបូជាតំណាងព្រះអង្គទី1ព្រះធាតុប្រធានរបស់ព្រះអង្គដែលយើងមានតម្កល់នៅភ្នំអត្ថរសជាដើមទី2គេហៅថាដើមពោធិព្រឹកគោរពបូជាយើងបានពូជយកមកដាំតតរហូតសពថ្ងៃអានឹងតំណាងព្រះអង្គឲ្យថ្វាយង្គមបានទី3ព្រះធរបឋមខណ្ឌទាំង 84,000 ដែលចុះនៅក្នុងបត្រៃ3ដកយើងទុកគោរពថ្វាយង្គមនឹងឯងទី4ព្រះពុទ្ធរូបដែលយើងតែងតែគោរពថ្វាយបង្គំសពថ្ងៃទី5ព្រះស្នូព្រះចេតីយ៍កន្លែងសំខាន់ធំធំគឺទីកន្លែងទី1កន្លែងព្រះអង្គត្រាស់ដឹងនៅប្រទេសឥណ្ឌាប្រទេសនេប៉ាល់សពថ្ងៃនឹងឯងកន្លែងប្រសូតកន្លែងត្រាស់កន្លែងសំដែងធម្មចក្រកន្លែងព្រះនិព្វានវត្ថុទាំងអស់នេះគឺជាចេតីយ៍សម្រាប់គោរពបូជាមួយដែរនឹងហើយតំណាងព្រះអង្គហើយបានជាយើងមានចេតីយ៍មួយទៀតហៅថាឧទេសកចេតីយ៍គឺរូបពុទ្ធដែលយើងយកមកគោរពបូជានឹងក៏ចេតីយ៍ដែរពាក្យថាចេតីយ៍ហ្នឹងឧទេសកចេតីយ៍របស់តំណាងព្រះអង្គបានន័យថាថ្មក៏ដោយឈើក៏ដោយគេឆ្លាក់ជារូបព្រះនឹងហៅថាឧទេសកចេតីយ៍ហើយថ្វាយង្គមទៅហើយមួយទៀតបរិភោគចេតីយ៍បានដល់ដើមពោធិព្រឹកនេះឯងរបស់ព្រះអង្គធ្លាប់ប្រាស់ហើយញោមណាហើយបានធាតុចេតីយ៍គឺធាតុរបស់ព្រះអង្គហាធាតុរបស់ព្រះអង្គនឹងធម្មចេតីយ៍គឺបឋមខណ្ឌទាំង 84,000 ទុកចេតីយ៍សម្រាប់ឲ្យយើងថ្វាយបង្គំតរសពថ្ងៃឥឡូវយើងគោរពថ្វាយបង្គំគោរពបតិបត្តិដោយមានគ្រឿងសក្ការៈបូជាផ្កាភ្ញីគ្រឿងសក្ការៈដែលគេតែងយកមកគោរពបូជាប្រពុតជាគ្រឿងលម្អបំផុតគឺផ្កាគ្រឿងលម្អផ្កានិងគ្រឿងកោបប៉ុន្តែផ្កានឹងហាមដែរកុំឲ្យយកផ្កាកំរងទៅពាក់ឲ្យព្រះមានកន្លែងខ្លះយកផ្កាកំរងទៅពាក់ឲ្យព្រះមើលទៅដូចកូនកំឡោះអញ្ចឹងហើយខ្លះទៀតយាយខ្លះដេហងសាក់ឲ្យយកមកពាក់ពាត់ពីលើព្រះអានឹងដូចមនុស្សយើងពាក់អាវហើយដោះអាអាវក្នុងមកពាក់ពីខាងក្រៅអញ្ចឹងហងសាក់នៅបន្ទាប់ពីសាច់ព្រះអង្គមកនឹងហងសាក់ហងសាក់ឲ្យជីពោឲ្យសង្ឃដី
គេមិនយកហង្សៈទៅពាក់ពីក្រៅទៀតទេបើធ្វើប្រគេនព្រះអង្គដាក់ទៅលើព្រះហស្តព្រះអង្គទៅបានណាហើយសាមញ្ញថាដាក់ថ្វាយលើដៃព្រះអង្គទៅបានហើយទៅពាក់ឲ្យព្រះអង្គអញ្ចឹងលែងគោរពហើយអានឹងអត់ល្អទេកុំឲ្យដាក់អញ្ចឹងមួយទៀតពាក់ព័ន្ធទៅនឹងរឿងធូបនឹងទៀនកុំអុជធូបខ្លាំងពេកនៅក្នុងសភុពុទ្ធាពិសេសសម្ដេចព្រះសង្ឃរាជជួនណាតបញ្ជាក់ថាទង្វើដែលធ្វើខុសកុំឲ្យយកកបិតទៅឆ្កឹះធ្វើចលោបើកប្រណិតព្រះអង្គអីហើយកុំឲ្យយកមនុស្សកម៉ាច់កំ្លែងសបឹងអីទៅធ្វើជាមៀផ្ចាញ់ព្រះអង្គអីកុំឲ្យយកអំបោះចងពីព្រះអង្គចាស់ទៅព្រះអង្គថ្មីឲ្យឆ្លងបារមីអីប៉ុន្តែខ្លះហ៊ានយកអំបោះទៅចងឲ្យឆ្លងបារមីហើយមួយទៀតកុំឲ្យយើងនឹងឯងធ្វើអំពើអាក្រក់មិនគប្បីដូចជាយកធូបទៀនទៅអុជពីមុខព្រះអង្គឲ្យហុយសពីងសពូងពីព្រោះកាលណាបើហុយយ៉ាងហ្នឹងព្រះអង្គគង់នៅអាមិចបានមើលតែព្រះអង្គហ្នឹងកបីគេធ្វើភ្នួសឲ្យទៅហើយបើអញ្ចឹងអុជទៅល្មមបានហើយគ្រឿងសក្ការៈទៀននឹងធូបនេះคลายមកពីសាសនាព្រាហ្មណ៍ទេបើសាសនាពុទ្ធយើងទៀនសម្រាប់អុជឲ្យមានពលឺញោមណាទៀនណាអុជបានបន់ត្រង់មានពលឺប៉ុន្តែយាយតាខ្លះអាពេលថ្ងៃចែនិមន្តលោកទៅសោតពឹសស្ដានៅឯផ្ទះសោតបន់បច្ច័យ4បាត់ទាំងហាលិអស់កមាលុតទៀននិយាយពីលោកញើសឲ្យសស្រាក់ថ្ងៃវាក្ដៅខ្លាំងទាំងគេទាំងអាត្មាមិនហ៊ានមាត់ទេទៀនគេទិញមកទាំងលុយឯងទៅខាត់គេមកអុជអាម៉េចឲ្យគេអុជទៅសុខចិត្តក្ដៅហូរឲ្យសស្រាក់ញើសស្រោឯងចង់ចូលចានសំឡសោតទៅហើយឆានលែងចង់កើតតែហ្មងហាគេខ្លាលុតទៀនអុជទៅឲ្យវាភ្លឺតាមពិតនៅក្នុងបាតិមកគេថាអិទានិសូរិយាលោកាសៈណត្តអថិតាយៈបតិបកច្ចណថិបើពេលហ្នឹងមានពលឺគ្រប់គ្រាន់ហើយការអុជបតិបំបាច់មានទេអញ្ចឹងទៀនអុជបានបន់ត្រង់អុជយកពលឺហើយបើវាភ្លឺស្រាប់ហើយអុជទៅក៏វាអត់មានបន់ឯដែរប៉ុន្តែយើងធ្លាប់យកមកតាមសាសនាព្រាហ្មណ៍ទេអគិហុតមុខាយញ្ញាគ្រឿងបូជាក្នុងសាសនាព្រាហ្មណ៍មានបូជាភ្លើងជាប្រធានអញ្ចឹងញោមប្រយ័ត្នដែរអាត្មាធ្លាប់ឆេះដៃស្រាក់អស់មកកឆោតបាទក៏ក្តៅស្រាក់ក៏ក្តៅម្ចាស់បនគិតតែពីអុជទៀនដាក់វាមានតែជាប់អីងាកអលុំងាកអលុំលោកគិតតែសោតគាត់គិតតែពីអង្កលអុជពេញតែហ្នឹងអុជចុះអុជឡើងអលុំទៀនឆេះដៃស្រាក់មកកឆោតទៅទៀតញីពីរំដាប់ពឹសស្ដាដោតធូបឯងពេញហ្នឹងអុជឯប្រងព្រាតធ្លាក់អកតិចផេះធូបនឹងហុយចូលនំខ្លះចូលចំណីខ្លះដកអាជើងធូបនឹងចេញពីចេកមកជាប់ក្រហមនៅចេកនឹងទៀតក៏មានដែរហាអាហ្នឹងឲ្យអុជច្រើនពេកអញ្ចឹងញោមញាតពុទ្ធបរិស័ទគ្រឿងសការៈសត្វតបានបនបានអានឯសងប៉ុន្តែវាជ្រុលពេកទៅជួងកាលវាទៅជាឆ្លងរោគដែរដល់ទៅហុយអកតិចធូបតិចទៀននឹងឆ្លងរោគកលែងព្រះខ្លះហុយដាក់ព្រះឡើងខ្មៅងីងពីងទៀងពាត់ពីក្រោយទៀតហាមើលព្រះអង្គគង់នៅមិននឹងជាហុយប៉ណ្ណាទេណាញោមណាអញ្ចឹងប្រយ័ត្នដែរអាត្មាចេះតែនិយាយថាអញ្ចេះប៉ុន្តែមិនមែនថានិយាយដើម្បីឲ្យខ្លួនឯងស្រួលទេថាបើដាក់ទាំងហោប្រគេនលោកឲ្យលហើយទៅបានបនជាងដាក់ទៀនហីខែងលោកឲ្យបានលហើយដល់ម៉ែឪខ្មោចម៉ែខ្មោចឪយើងផងហើយដាក់តាទៀននៅភ្លឺឲ្យលោកក្តៅស្អោះក៏លោកក្តៅដល់ខ្មោចម៉ែខ្មោចឪទៅធ្វើម៉េចអើបើអុចអុចទៅប៉ណ្ណិលីអាម៉េចកុំឲ្យដូចថាដល់ថ្នាក់បិទទាំងហាលខ្លះអាលុតទៀនណាញោមណាអុចតែមួយផ្លែទៅវាអាលុតក៏អាលុតទៅអាហ្នឹងវារួចចប់សពគ្រប់ទៅហើយមានរឿងបូជាទៀនហ្នឹងវាបានបនមែនទៅចំពោះងឹតដូចជាអុចដាក់មុខធរទេសនាហ្នឹងពីដើមហ្នឹងយាយមួយគាត់មកពីស្រែក្រោមឯណោះដូចស្រែយើងតាគៀបក្តាមអញ្ចឹងដើរកាត់តាមមុខវត្តនឹងមកតាមផ្លូវបាញ់ខ្សលមកចូលវត្តឧបមាអញ្ចឹងទៅចុះប៉ុន្តែរឿងពីសម័យដើមហ្នឹងលោកសំដែងធរហ្នឹងវាមិនទាន់មានអគិសនីដូចឥឡូវឯណាសំដែងតាំងពីថ្ងៃមិនទាន់លិចដល់ថ្ងៃលិចទៅយាយយាយគាត់ខ្លាចដាច់ធរគាត់កំពុងឲ្យព្រោះអត់មានហ៊ានឡើងមួយទេអង្គុយឲ្យតែងឹតតែសូនអញ្ចឹងទៅស្រាប់តែយាយនោះដើរមកពីស្រែក្រោមមកហាឲ្យលោកទេងឹតតែសូនអញ្ចឹងហោះទៅផ្ទះតែមងទៅទៅដល់ផ្ទះយកទៀនមកដល់ដាក់អុជថ្វាយមុខក្រែទេហ្នឹងអានេះសងគាត់តែប៉ុណ្្នឹងគាត់ស្លាប់ទៅទៅកើតក្នុងឋានសួគ៌ឯណោះតកាជាទេវបុត្រទេវធីតាអស្ចារ្យណាស់មោកលៀនក៏ទៅជួបជួបទៅថាយីណែទេវតាអ្នកមកកើតឋានសួគ៌ហ្នឹងណែឯងធ្វើបុណ្យអីបុណ្យនោះវាតិចពេកមិនចង់ប្រាប់សោះសួរដេញដោលតលប្រាប់ថាឃើញលោកទេសនាងឹតពេកយកទៀនមកគូមកអុជដាក់ជើងពៀនពីមុខក្រែទេហ្នឹងទៅអានេះសងតែប៉ុណ្្នឹងទើបបានកើតជាទេវធីតាមានសម្បត្តិទឹកយ៉ាងហ្នឹងណែអាហ្នឹងបានពលឺតាបានជាវាកើតឡើងអស្ចារ្យមានពណ៌សម្បុរល្អយ៉ាងហ្នឹងអញ្ចឹងមានមែនដូចជាទៀនវសាក៏ចឹងដែរអានិសងទៀនវសាហ្នឹងបានផលក្នុងបច្ចុប្បន្នទៀតផងនោះអាហ្នឹងកើតឡើងពីអាចខ្លាខ្មុំហ្នឹងតាទៀនវសាហ្នឹងបរោះម្នាក់ចិត្តរោស៊ីរុកព្រីកាប់អស់កាប់វោះឃើញអាខ្លាខ្មុំលោតផ្លោតផ្លោតចេញពីគល់ឈើចេះឆ្ងល់ចុះអាគល់ឈើហ្នឹងមិនក៏ខ្លាខ្មុំលោតចេញរាល់ថ្ងៃស្រាប់តែទៅលបមើលឃើញសតតែអាចខ្លាខ្មុំ
មកដល់ផ្ទះសួរចាស់ចាស់អានឹងគេធ្វើអីកើតអាចឆ្លាខ្មុំតាតាថាអានឹងគេធ្វើទៀនទៅដឹកយកមកដឹកយកមកធ្វើទៀនធ្វើទៅវាបានច្រើនពេកនឹងគេធ្វើអីស្រាប់តែឃើញមហារហនថេនិមົນមកទៅថ្វាយអង្គមលោកម្ចាស់ឈប់សិនខ្ញុំកណាសួរបន្តិចអីលោកក៏ឈប់ខ្ញុំកណានឹងមានទៀនច្រើនណាស់ប៉ុន្តែទៀននឹងរបស់ស្មោគ្រោកសុទ្ធតែអាចឆ្លាខ្មុំហើយបើយកទៅថ្វាយព្រះអង្គបានដែរបានបុណ្យដែរអត់បានលោកសំដែងប្រាប់អត់ថ្វាយព្រះអង្គដើម្បីយកប្រទីបជាគ្រឿងបំភ្លឺបានបុណ្យឲ្យតបោជាដល់ចិត្តស្មោះអូបើអញ្ចឹងហែទៅថ្វាយព្រះអង្គណាមកទៅហើយគាត់នឹងអ្នកក្រនៅខ្ទមសោះណាញោមហែទៅថ្វាយព្រះអង្គក៏ក្រឹកក្រែងណាស់ត្រឡប់មកវិញទេវតានិមិត្តវិមានឲ្យគាត់ត្មងស្រាប់តែបាត់អាផ្ទះគាត់នឹងបាត់អាផ្ទះគាត់នឹងខ្ទមនឹងចេះស្រាប់តែវាចេញជាវិមានប៉ុណ្ណាណៃរកផ្លូវចូលមិនឃើញទេបាត់ផ្ទះអញដឹងទៅណាមកណៃរត់ទៅសួរលោកវិញលោកម្ចាស់មិនក៏បាត់ខ្ទមដល់ហើយចេញវិមានប៉ុណ្ណាណៃមកពីណាលោកថាញោមឲ្យឡើងនៅទៅបោះញោមឯនោះដោយសារបនគេជួយណែអារឿងហ្នឹងមានហេតុអស្ចារ្យចឹងដែរប្រហែលជាអ្នកខ្លះមិនជឿទេអីក៏ជាក់ស្ដែងមែនប៉ុន្តែរឿងនេះវាមានពិតប្រាកដសម្បីតែស្រុកខ្មែរយើងប្រហែលឆ្នាំនេះយើងល្បីតាលងងអាត្មាមិនមែនឃោសនាញោមជឿតាលងងឯគាត់ស្លាប់បាត់ហើយអាត្មាទៅទេសនាជូនគាត់ថ្ងៃមុនហើយប៉ុន្តែសួរពីប្រវត្តិទៅគាត់នឹងជាអ្នកនេសាទទេទេវតាខត់ថាលែងធ្វើអំពើបាបទៅចាំគេចាំកំភៃនៅទាំងកន្លែងនឹងទៅគង់ឲ្យបានបាយហូបទេគាត់ព្យាយាមឈប់នេសាទទៅគាត់មកនៅទាំងផ្ទះហ្នឹងអត់បាយពីថ្ងៃជាអត្រមគោរពតាមពាក្យទេវតាស្រាប់តែបានពីថ្ងៃក្រោយចេះតែមានគេយកបាយទៅជូនគាត់ច្រើនឡើងច្រើនឡើងច្រើនឡើងរហូតកលែងគាត់រុងរឿងក៏គិតក្កេងធ្វើកសាងចាក់សត្វសាបចូលទៅស្មន្តវត្តមានប្រាសាទមានចាក់សាបមានលបងក្កេងហើយសំណងក៏ក្កេងមិនខ្វះអាហ្នឹងវាអាចអញ្ចឹងដែរញោមខ្នះដោយសាររិទ្ធបារមីរបស់ទេវតានឹងជួយយើងបានអញ្ចឹងបានមនុស្សខ្លះដើរទៅរើសបានកំណប់ជីកបានកំណប់រើសបានមាសពេជ្រលុយកាក់ជារិទ្ធទេវតាឲ្យហើយមនុស្សយើងកើតឡើងបាត់ដៃទេដូចគ្នាប៉ុន្តែវាមានអ្នកមានអ្នកក្រអញ្ចឹងទៅដែរអានឹងដោយការថ្វាយហេតុនឹងបានជាយើងនិយមយកទៀនមកបូជាទៀនមកថ្វាយនឹងអានឹងគ្រឿងសក្ការៈមួយណាញោមណាបានយើងរៀបទៀនភីផ្កាប្រងព្រៀតមួយទៀតអ្នកបូជាខាងផ្កានិយាយពីផ្កានេះបានបនច្រើនណាស់បានដែរចេះសូមបញ្ជាក់ថាផ្កាក្នុងវត្តបើកន្លែងលម្អក្នុងវត្តស្រាប់ហើយកុំកាច់ចេញពីកន្លែងព្រះទៅវិញអាត្មាចំណាំមើលអ្នកខ្លះមកកាច់ពីកន្លែងព្រះយកទៅដាក់កន្លែងព្រះបានន័យថាកាច់មានបុណ្យនៅឯផ្ទះមកកាច់ចូលមកកន្លែងល្អយកទៅដាក់ឯព្រះឯផ្ទះប៉ុន្តែបើយើងចង់បេះចង់កាច់យើងសួរអ្នកគ្រប់គ្រងថាគួរបេះអាណាពីព្រោះអាណានៅចំតាមផ្លូវជាលម្អយើងកុំបេះយើងកុំកាច់យើងទុកទៅបានបុណ្យទាំងអស់គ្នាហើយបើយើងកាច់ចាញ់ពីកន្លែងព្រះហាក់ដូចជាយើងមកបេះពីកន្លែងវត្តអត់បានទេណាញោមកម្ពីអញ្ចឹងប្រយ័ត្នប្រយែងសួរនាំឲ្យច្បាស់អញ្ចឹងបូជាផ្កាបានបុណ្យច្រើនបានបុណ្យបានអានិសង្សណាញោមបានបុណ្យច្រើនចេះដូចជានាយមេលាការឃើញព្រះអង្គមកយកផ្កាម្លិះទៅថ្វាយតាមពិតផ្កាម្លិះសម្រាប់ថ្វាយស្ដេចសោះប៉ុន្តែឯងលពឹសណាស់យកទៅថ្វាយព្រះអង្គដល់ប្រពន្ធឃើញអញ្ចឹងមុខក៏មានទោសហើយតាហ្នឹងយកផ្កាម្លិះព្រះជាទៅថ្វាយប្រពន្ធរត់ទៅទូលស្ដេចឲ្យហើយកុំឲ្យជាប់ពាក់ព័ន្ធព្រះអង្គអើយព្រះអង្គខ្ញុំព្រះអង្គលែងប្តីហើយលែងគ្នាហើយអានឹងឃើញថាបើកាលណាគេចាប់ប្តីទៅដាក់ទោសខ្លួនឯងលែងគ្នាហើយអត់មានជាប់ពាក់ព័ន្ធទេដល់តែគ្រាន់តែបាចផ្កាថ្វាយព្រះអង្គផ្កាហ្នឹងគួចមកខ្ញុំឲ្យធ្លាក់ដល់ដីនៅប្រតិសិនឆ្វែលជុំវិញព្រះអង្គហ្នឹងវាហេតុអស្ចារ្យអញ្ចឹងគាត់នឹងជ្រះថ្លាពេកដល់តែដឹងតំណឹងទៅដល់ព្រះរាជាព្រះរាជាមិនមែនយកទោសយកបីអីតម្លើងយោតម្លើងសាកជាសែថៃឡើងកក្រឹកខ្លាចជាអ្នកមានកណ្ដធំឯប្រពន្ធឯនោះអត់ទៅទេទៅណែញោមក៏ដែរអត់ជ្រះថ្លាអញ្ចឹងយើងឃើញថាអ្នកថ្វាយផ្កានៅក្នុងបីដកភាក72 73 74គឺកពីអបទានញោមបើកមើលចុះអ្នកខ្លះផ្កាម្លិះមកក្តាប់អ្នកខ្លះផ្កាឈូកមួយអ្នកខ្លះផ្កាមន្ទាបោះអ្នកខ្លះរួយលំអិតក្លំច័ន្ទអ្នកខ្លះដាក់គ្រឿងកោបស្រត់តបានបនបានអានិសងរួយដាក់ថ្វាយកន្លែងណាមើលទៅអ្នកខ្លះយកផ្កាឈូកទៅដាក់អង្គុលពោអ្នកខ្លះយកផ្កាម្លិះថ្វាយអង្គុលពោសត់តកើតឡើងមកជាភិក្ខុសង្ឃបានបុះបានទ្រពសម្បត្តិច្រើនមកសន្ធឹកមកសន្ធឹកនឹងបាននៅអភិញ្ញាសពបែបយ៉ាងមកពីអានិសងថ្វាយផ្កាអញ្ចឹងណាថ្វាយផ្កាកើតឡើងជាទេវធីតាចុះមកវិញរូបស្អាតញោមចង់បានរូបស្អាតទេបើចង់បានរូបស្អាតថ្វាយផ្កាទៅនឹងរូបស្អាតហើយពុទ្ធបរិស័ទក៏មកតែផ្ការស់រួយស្វិតសពូនដូចនឹងអាមត្តដាបានប្តីតាជួជក់យ៉ាងកញ្ចាស់គេថាមកវិជិត្រមុននឹងយកផ្កាកញ្ចាស់នឹងទៅថ្វាយបច្ច័យកពុទ្ធបានជាបានប្តីចេញណាស់ប្រហែលតាជួជក់តែចេះដល់ពេលក្រោយជួជក់បែកពោះស្លាប់ទៅនាងនឹងបានប្តីក្រោយក្មេងស្អាតគេថាពេលក្រោយមកទៀតនាងបានផ្កាស្រស់យកទៅថ្វាយបច្ច័យកពុទ្ធម្ដងបានជាបានប្តីនឹងស្រស់អញ្ចឹងដែរហើយអញ្ចឹងបើគិតអញ្ចឹងញាតិញោមផងអាម៉េចនឹងណោះហើយយើងគិតយកផ្កាស្រស់ឲ្យក៏ផ្កាក្រៀមទៅថ្វាយណោះគេបើថាអញ្ចឹងយាយមកក៏ខ្ញុំកណាមមានថ្វាយអាផ្កាក្រៀមទេបើបានតាកញ្ចាស់មកហើយអញ្ចឹងសុំឲ្យម៉េចឲ្យស្អាតបន្តិចដែរ
អាហ្នឹងតាមញោមចេតនានាងមួយនោះភញាក់ឡើងមិនទាន់លុបមុខផងចុះមកឃើញអានោមចាញ់ផ្ការហូចនៅក្បែរផ្ទះនាងហ្នឹងមានចេតីគេតម្កល់ធាតុព្រះអង្គហីកាច់ផ្ការនោមទៅថ្វាយចេតីព្រះអង្គបានបន់ច្រើនកាច់ផោះដើរទៅតែហ្មងកាត់មុខគោការកូនគោវិជុលផាំងស្លាប់ទៅអារម្មណ៍ជាប់ជាពាក់មុនប៉ុណ្ណឹងទៅកើតជាទេវធីតាញោមមកនិយាយពីរូបស្អាតអើយស្អាតអលង្ការក៏ពណ៌លឿងខោអាវក៏ពណ៌លឿងទេវតាទាំងឡាយចេះតែឆ្ងល់ឲ្យចុះនាងនេះមកកើតមិនប្លែកគេម្ល៉េះខោអាវស្អាតជាងគេម៉េះពណ៌សុទ្ធតែលឿងពណ៌ដូចផ្កាណូងអញ្ចឹងសួរសួរនាងនាងអញ្ចឹងប្រាប់សោះថាប៉ុនខ្ញុំធ្វើវាតិចណាហេធ្វើប៉ុនអីម៉េចមិនថាតិចតិចនឹងម៉េចសួរចុះសួរឡើងផ្កាណូងមួយកាច់យកទៅបូជាដល់បច្ចេកដីព្រះអង្គមិនទាន់ទៅដល់ផងគោចូលស្លាប់ទៅបានប៉ុនប៉ណ្ណឹងដែរហើយអាចតែមុំទៅដល់ទៀតបានប៉ុនប៉ណ្ណាទៅខ្ញុំណាដល់អញ្ចឹងទៅបានអស់ចាណាថាមើលសំបីតែផ្កាបន្តិចបន្តួចក៏បានផលដែរអញ្ចឹងញាតិញោមចូលចិត្តថ្វាយផ្កាហ្នឹងគឺជាការត្រឹមត្រូវហើយរហូតដល់គេបង្កើតជាបតបតុមថ្វាយផ្កាទៅទៀតណែអាត្មាទៅប៉ុនស្រុកលិចណាញោមខេត្តប៉ៃលិនខេត្តគៀនខាងលិចណាពិធីចម្រើនព្រះបរិត្តមិនជាយូរប៉ុន្មានទេយូរអាពិធីថ្វាយផ្កាហ្នឹងតែមកគេឲ្យម្ចាស់ទានប្រធានប៉ុននឹងឡើងដាក់ផ្កាម្ដងម្នាក់ម្ដងម្នាក់ដំបងគេឲ្យឡើងយកផ្កាមកប្រគេនលោកឲ្យគ្រប់អង្គទាំងអស់ទាំងគេទាំងអាត្មាបានផ្កាកាន់ឲ្យលន់លំដាប់ទី2គេនិមន្តលោកឲ្យយកផ្កាទៅដាក់ថ្វាយព្រះឡើងទៅដាក់ព្រះអង្គឯងផុតទៅបានម្ចាស់ទានប្រធានប៉ុនដាក់ផ្កាថ្វាយព្រះផុតទៅទៀតបានអ្នកមកចូលរួមនឹងដាក់ផ្កាគ្រាន់តែដាក់ផ្កាហ្នឹងបើស្រុកយើងសូនមុនចប់ទេពាក់កណ្ដាលទៀតផងនោះហើយញោមមើលនៅខាងបាត់ដំបងថ្វាយគ្រឿងសក្ការៈហ្នឹងគេចាក់ជ័យចាក់អំពៅដូចប្រាសាទចឹងដាក់សិតផ្កាតបតែងឲ្យមានទៀនធូបគេឲ្យម្ចាស់បុណ្យនឹងឡើងមកអុជទៀនម្ដងម្នាក់ម្ដងម្នាក់ប្រពន្ធកម្មវិធីនឹងអធិកធមណាអញ្ចឹងបានជាក្នុងធមមានធអ៊ីមេហេទីនឹងធថ្វាយផ្កាមុនគេហ្នឹងគ្រឿងសក្ការៈបូជាអញ្ចឹងយើងបានអនុវត្តហើយប៉ុន្តែទោះជាយ៉ាងណាយើងក៏ផ្លិចប្រពុតផ្ដាំថាអមិសបូជានឹងបប្រតិបត្តិតបូជាអមិសបូជាយើងមានធ្វើទៅក៏ធ្វើទៅប៉ុន្តែព្រះអង្គមិនសរសើរទេព្រះអង្គសរសើរបប្រតិបត្តិតបូជាការគោរពតាមផ្លូវចិត្តឯណោះការបប្រតិបត្តិមានសិលក្នុងខ្លួនឯណោះទេព្រះអង្គសរសើរជាងឥឡូវញាតិញោមបានថ្វាយផ្កាហើយបានមានភ្លើងប្រទីបជ្វាលាសពបែបយ៉ាងមួយទៀតចំពោះអ្នកសោតបតអ្នកសោតបតនឹងបើយើងសិក្សាមិនច្បាស់យើងចាប់ថ្នាក់ប៉ុន្តែបើយើងចាប់ថ្នាក់យើងចាប់កំហុសយើងគួរឆ្ងល់ពីថ្នាក់លើពីសម្ដេចព្រះសង្ឃរាជមិនក៏សម្ដេចព្រះសង្ឃរាជជួនណាត់និពន្ធតាំងពីបទសារភាញតាំងពីបទលើកតុងបទដាក់តុងហើយអ្នកប្រាជ្ញពីដើមពីដើមនិពន្ធបទស្មូតមកកណោមកធ្វើអីក្រែងយើងឥឡូវនឹងចេះពីអ្នកប្រាជ្ញនោះអ្នកប្រាជ្ញនោះអ្នកប្រែប្រត្រៃបីដកឲ្យយើងរៀនហើយគេប្រែចប់បីដកឲ្យគេឃើញគេមិនឃើញកន្លែងខុសទេហេបានជាគេចងក្រងបទស្មូតមកច្រើនណាស់យើងគួរឆ្ងល់តែរហូតដល់ចងក្រងបរាភវៈសូត្រឲ្យយើងសូត្រចងក្រងបទមៀកកបោជាពិសាកបោជាឲ្យយើងសូត្រអីអាមិនខុសអាមិនត្រូវគេថាសូត្រធររលៈរលែកដោយសំឡេងច្រៀងនឹងមានទោសទាំងភិក្ខុសង្ឃទាំងយាយតាឲ្យយាយតាបោសិតឲ្យមិនក៏មកសូត្ររលៈរលែកអញ្ចឹងវាខុសឬក៏វាត្រូវអញ្ចឹងញោមជួយចាំគ្នាព្រះអង្គអនុញ្ញាតឲ្យយើងសូត្រសារភញ្ញនឹងមាន32របៀបឯណោះព្រះអង្គសរសើរសោណភិក្ខុសោណភិក្ខុនឹងមនុស្សនឹងទឿនឹងចេះជាជាតិមុនជាងធ្វើចដីឲ្យគេជាងធ្វើចដីឲ្យគេអញ្ចឹងទៅគេកំងកពស់ឧបមាថា20ម៉ែត្រឯងកេងទៅ8 10ម៉ែត្របានហើយវាចំណេញសំងដែកអានឹងដូចបច្ចុប្បន្នអញ្ចឹងណាវាចំណេញសំងដែកខ្លះ8 10ម៉ែត្របានហើយគេថាភូននឹងហោចៅនឹងជាងលួចបន្តិចទៅចុះអាមើលពីក្រមទៅមិនដឹងទេបើម្ចាស់គេតបថាអានឹងវាមើលពីក្រមទៅអញ្ចឹងឯងបើឡើងវោះ8 10ម៉ែត្រអត់ខ្វះអា20អត់ខ្វះណែអាគេចង់ខ្ពស់ឯងប្រួយឲ្យទៀបដល់បានអានិសងញោមមកសឹងតែ1ម៉ែត្រ2តឹកបានបួសជាភិក្ខុអង្គគេដែរមួយថ្ងៃគេធ្វើបាបចាប់តែប្រមៀលហើយដល់តែលោកធាត់ហើយទឿខ្លៃប្រមៀលវិលបានវែងហើយយើងវែងប្រមៀលវិលបានខ្លៃទេហើយបើលោកដូចបាវអញ្ចឹងប្រមៀលតែបន្តិចទៅវិលឲ្យបានឆ្ងាយគេប្រមៀលតែលោកលេងអញ្ចឹងដល់តែពេលសោនភិក្ខុដែរលោកទឿលោកបានបួសហ្នឹងតម្រាំតែបានបួស4ឆ្នាំណាញោមតម្រាំបានបួសមកសុំព្រះអង្គអនុញ្ញាតពីដើមព្រះអង្គឲ្យបួសហ្នឹងតរល20អង្គអត់តរល10អង្គបានបួសបានហើយបជារបស់លោកផ្ដាំឲ្យមកតវ៉ាជាមួយព្រះមកសុំបថយវិញតែត្រឹម5អង្គទៅបួសបានហើយបច្ចន្នជនបតបានយើងភិក្ខុ5អង្គបួសបានវិញហ្នឹងហើយពីដើមមិនឲ្យពាក់ស្បែកជើងទេដល់តែសោនភិក្ខុទៅសុំតវ៉ាព្រះអង្គដីអលក្ខណាដីមានបលាដីកហេងហងណាសុំឲ្យពាក់ស្បែកជើងមកបានព្រះអង្គអនុញ្ញាតឲ្យពាក់ស្បែកជើងវិញហ្នឹងហ៎ហើយពីដើមមិនឲ្យស្រង់ទឹករហូតទេបលាស់ខែនោះបានស្រង់ម្ដងហើយអញ្ចឹងយូរយូរបានស្រង់ម្ដងហើយអញ្ចឹងសុំព្រះអង្គឲ្យស្រុកគេនឹងក្តៅស្អុះគេត្រូវការស្រង់ទឹកអញ្ចឹងសុំឲ្យភិក្ខុសង្ឃស្រង់ទឹកវិញទៅបានជាលោកឥឡូវស្រង់ទឹកសេរីហ៎ព្រោះបើកុំអញ្ចឹងមិនឲ្យស្រង់ទឹកនឹងអង្គុយក្បែរយាយយាយឲ្យឡើងចេញអស់ហើយតែខ្ញុំណាដល់អញ្ចឹងស្រាប់ទៅដល់ព្រះអង្គ
ព្រះអង្គសួរថាម៉េចក៏គ្រោះបួសម៉េចបានដឹងរឿងអញ្ចឹងគ្រោះបួសហ្នឹងមកពីរស់លោកអត់បានរហ័តតបាសឲ្យគ្រប់10អង្គហើយចុះស្រុកជនបទរបាន2បីអង្គតម្រាំរបានមួយទៀតឯនេះសឹក1បាទតរបានឯនោះ2អង្គទេឯនេះសឹក1បាទទៀតវាមិនព្រមគ្រប់10សោះរដល់14ឆ្នាំតម្រាំគ្រប់10អង្គបានបួសភិក្ខុបានជាបួសយូរ4ឆ្នាំបានបាននោះដល់សុំតវ៉ាព្រះអង្គរួចស្រេចយប់ហ្នឹងនៅសឹងហ្នឹងដល់ព្រះអង្គហៅមើលភិក្ខុភិក្ខុឯងសំដែងធម៌ឯងតិចទៅមើលលោកហ្នឹងមិនសំដែងអីលោកស្មោតទៅមើលស្មោតបត់សារភែងសរសើរពីគុណព្រះអង្គចេះមួយចោះមួយទៅព្រះអង្គសរសើរថាជីសំឡេងព្រោះភិក្ខុសំឡេងព្រោះបានក្នុងបត្រៃ3ដកលោកអនុញ្ញាតសោតសារភែងមាន32របៀបឯពាក្យក្នុងសិក្ខាបទថាសោតត្រូវទោសនោះគឺយើងសោតរលាក់រលែកខុសពាក្យបើយើងសោតគ្រប់តាមផ្ចាញ់ជានេះអត់ខុសទេអត់មានបាបទេដែលសោតបាបនឹងសោតខុសពាក្យគេតាតែចាញ់ទៅជាដូចចម្រៀងទៅវិញវាខុសពាក្យអក្សរាឧបមាថាមាន3អក្សរយើងសោតឡើងដល់4អក្សរហើយមាន2អក្សរយើងសោតឡើង5អក្សរឬក៏មាន5អក្សរយើងសោតតែ1អក្សរអញ្ចឹងទៅអានឹងហើយដែលវាខូចអញ្ចឹងអាចសោតបានញាតិញោមដែលជួយសោតនឹងឈ្មោះថាឲ្យទានសម្លេងឲ្យទានជួយពលឺបំភ្លឺដល់គេជ្រះថ្លាមនុស្សនៅបរទេសខ្លះណាញោមជ្រះថ្លាលឺយើងសោតធាត់ស្មុតសង្វេកទៅមកអ្នកខ្លះមិនដែលធ្វើបុណ្យទេគ្រាន់តែវត្តមានលបើកប្រែតនេះគ្រាន់តែចេញលបើកប្រែតពេលភ្ជុំបិណ្ឌនេះមនុស្សដែលភញាក់ខ្លួនមកធ្វើបុណ្យមិនតិចទេណាគ្រាន់តែលឺប្រែតនឹងគ្រាន់តែលឺបារាភវៈសោតនឹងធ្វើឲ្យមនុស្សខ្លាចមកធ្វើបុណ្យក៏អស់មិនតិចដែរហើយចឹងបានអានិសង្ឃណាអ្នកជួយសម្លេងអ្នកជួយសម្ដីនឹងក៏ថាមនុស្សគ្រាន់តែឆ្កែនឹងជួយព្រុសនាំផ្លូវនឹងក៏បានបន់កើតជាទេវតាដែរហើយឆ្កែខ្លះលួញោមលោកវាយអាកាំងមើងលួយាយតាដឹងដល់ម៉ោងលោកឆាន់ហើយមិនស្រួលបានបន់មកវាទៀតនោះហើយឆ្កែខ្លះឃើញលោកទៅបន់ជួយព្រុសប្រាប់ថាលោកមកហើយនឹងស្រួលបានបន់វាទៀតខោសកៈមុនគេណាញោមដើររកការងារធ្វើមិនបានទៅដល់កន្លែងផ្ទះសេដ្ឋីឃើញឆ្កែទៅថៃស៊ីសិតសាច់ហេអញអ្នកក្ររហោតាអីស៊ីគ្មានសេដ្ឋីទិញសាច់ទាំងគីឡូឲ្យឆ្កែស៊ីវិញបើជាតិក្រោយកើតជាឆ្កែសេដ្ឋីហ្នឹងក៏គ្រាន់បើដែរនេះកំពុងតែនិយាយអញ្ចឹងអត់បាយផងឈឺផងស្លាប់នៅតំណងបដោយទៅអត់ទៅណាកើតកូនឆ្កែសេដ្ឋីមែនដល់ឲ្យកើតកូនឆ្កែសេដ្ឋីអាជាតិមុនមនុស្សជាតិនឹងឆ្កែនោះវាដូចដឹងពាក់កដាលចេះដឹងលោកមុនបច្ចេកពុទ្ធសេដ្ឋីតែមុនបច្ចេកពុទ្ធថាឲ្យមកទទួលចង្ហាន់ដល់ទៅស្អែកឡើងខ្ញុំផងអត់បានមកទេឲ្យកូនឆ្កែហ្នឹងនាំផងមកនាំផ្លូវផងប្រកូនឆ្កែនឹងវាចេះហ่ะហើយទៅណាបដាតាមអាឆ្កែនឹងវាចេះណាទៅជាមួយម្ចាស់ទម្លាប់ឆ្កែបលមុខម្ចាស់នឹងគឺការពៀសាត់គីឡូមាននៅពីមុខវាដេញចាញ់ឯអស់ដល់ព្រលឹមឡើងប្រើឆ្កែនឹងឲ្យទៅមុនលោកមកឆ្កែនឹងវាដឹងទៅហ្មងទៅដល់ដើរពុះមើលកពុតព្រៃកពុតអីអស់កុំឲ្យមានសត្វអីខ្លាចប៉ះពៀដល់លោកលោកមុនមកតាមផ្លូវនឹងទៅដល់មុខអាស្រមបច្ចេកពុតព្រុសហ្មងព្រុសហៅបច្ចេកពុតលោកបើកគ្រាមកហីកូនឆ្កែនេះមកហៅឯងមែនខ្លុំជាប៉កាន់បាតចាញ់មកឆ្កែវាព្រុសនាំផ្លូវដើរចុះដើរឡើងដល់អាផ្លូវបំបែកជា2អាផ្លូវមួយទៅឆ្វេងផ្លូវមួយទៅស្ដាំអាកូនឆ្កែវាទៅឯស្ដាំលោកមកឆ្វេងធ្វើមិនដឹងអាឆ្កែវាព្រុសងាមកថាខុសផ្លូវហើយចិត្តវូវូវូខុសផ្លូវហើយខុសផ្លូវហើយលោកធ្វើតែម្លឺអាឆ្កែហ្នឹងវាដូចប្របាក់ដែរប្រាប់តែខុសផ្លូវហើយលោកស្ដាប់ឯងមិនបាត់បលវឹងមកដល់ខំស្បងទាញមកណែផ្លូវឯណែទាញមកចូលផ្លូវវិញលោកដើរទៅតាមទៀតតាមទៅដល់អាមុខបែកឆ្វេងមួយទៀតណាលោកមកឆ្វេងម្ដងអាឆ្កែទៅស្ដាំលោកមកឆ្វេងអាឆ្កែវាងាមកប្រាប់តែខុសផ្លូវហើយខុសផ្លូវហើយព្រុសទៀតមកណែតាមពិតលោកចង់ដឹងតែឆ្កែហ្នឹងវាចេះមែនអត់ជាព្រោះតែខុសផ្លូវហើយខុសផ្លូវហើយលោកធ្វើមឺឆ្កែមកខំស្បងទាញទៅទៀតទាញ2 3ដងឡើងអាយ៉ាស្បងឡើងលហែកស្បងដល់តែពេលទៅដល់ផ្ទះសេដ្ឋីសេដ្ឋីឆ្ងល់ឲ្យមិនក៏ស្បងលហែកធំណាបានប្រាប់តែកូនឆ្កែវាខំទាញលហែកទៅហើយបានតែឃើញឆ្លាញ់ឆ្កែនឹងណាដល់តែទទួលចង្ហាន់រួចចប់ឯសេដ្ឋីនឹងក៏ដេស្បងដេឲ្យលោកវិញបាននិមន្តលោកត្រឡប់ទៅវិញឆ្កែនឹងវាជូនដំណើរទៅចាញ់ផុតទៅពីភូមិតិចលោកហោះឡើងទៅលើឆ្កែនឹងវាអាឡៃលោកណាមិនតាន់ចង់ឲ្យបែកភ្លាមវាលូហ្មងលូហើយលោកកុំអាចទៅចោលវាព្រោះផងលូផងព្រោះផងលូផងលោកទៅកាន់តែខ្ពស់វាប្រឹងកាន់តែខ្លាំងដែរប្រឹងបែកថ្លើមបែកទ្រូងស្លាប់បដោយទៅស្លាប់ព្រោះញោមមកទៅកាត់ជាទេវតាសំឡេងដាច់គេហ្មងសំឡេងនិយាយដូចដាក់មេក្រូមកទេវតាទាំងអស់និយាយបើថាម្ចាស់ចាស់គាត់ថាគ្រាន់តែខ្សឹបលឺជាងមេក្រូណាខុសសកាហ្នឹងសំឡេងព្រោះហូចល្អណាសំឡេងព្រោះល្អអញ្ចឹងមកពីអានឯសងជួយសំឡេងហើយយ៉ាងយាយតាអើយស្មោតកុំប្រកាន់អីព្រោះមិនព្រោះហើយឲ្យតែឲ្យទានសម្លេងទៅម្យ៉ាងជាការដាស់តឿនស្មារតីដោយការរំលឹកពធជាសិល្បៈមួយដែលអ្នកនិពន្ធលើកឡើងថាកុំឲ្យធុញទ្រាន់បានគេបង្កើតទៅជាមានបែបមានបត់ហ្នឹងឲ្យយើងស្ដាប់ចេះសង្វេគហើយបានបន់ផ្នែកខាងសម្លេងហ្នឹងកើតឡើងថ្មិញចិត្តដូចជាក្រៃសម្ដីព្រោះសម្ដីល្អហើយញោមគិតមើលអ្នកដែលសម្លេងព្រោះគេរស់ស៊ីតែសម្លេងទេមួយជាតិណាញោមបានសុខសប្បាយរហូតមានបានរហូតដោយសារសម្លេងគេល្បីទៀតហើយចឹងជួយស្មូតទៅបានបនបានអានិសងហើយគ្រាន់តែអ្នកជួយប្រាប់ផ្លូវគេណាអ្នកជួយប្រាប់ផ្លូវយងល់ប្រាប់ផ្លូវនិយាយប្រាប់គេនឹងក៏បានអានិសងចឹងដែរហើយចឹងកុំរិះគន់ថាហូសំឡេងនេះដូចឆ្កែលូហើយចុះបើគេថ
ាឲ្យគេឆ្កែបើគេអ្នកសោតគេយកវាមិនហើយដល់គេមិនយកវាទៅឯណាឧបមាថាយើងទៅផ្ទះគេគេវិចប្របិចដាក់ផ្លែឈើឲ្យយើងហើយបើយើងយកមកបានហើយចុះបើយើងមិនយកបានពីណាមិនបានម្ចាស់ផ្ទះហើយចុះបើយើងខំស្មូតខំសុតស្រាប់តែគេជេរយើងថាដូចឆ្កែដូចឆ្មាយើងយកដែរយើងអត់យកទេអើបើមិនយកអ្នកថានោះយកខ្លួនឯងឲ្យដដែលបានខ្លួនឯងឲ្យដដែលអញ្ចឹងកុំថាឲ្យគេដូចតាមួយឲ្យឃើញលោកបិណ្ឌបាតគាត់ថាហេពួកលោកតងោលអស់នេះមកសុំបិណ្ឌបាតគេស្រាប់ស្រាប់មកទេទៅរែកអាចរែកអើគេសិននោះចាំមកយកបាយគេថាលោកចឹងដល់ថាអញ្ចឹងទៅគាត់រស់ស៊ីអីអត់មានអត់បានក្រលហេមលហាមស្លាប់ទៅធ្លាក់នរកអស់កាលយូរដល់តែសេះសល់ផលកម្មឡើងមកកើតជាមនុស្សមកជាតិនឹងគ្មានរកអីបាននេះរកអីក៏ខាតរកអីក៏ខាតស្រាប់តែបែកកំណត់រស់ស៊ីរែកលីមុខឲ្យគេមែនបានរស់ដោយស្រួលអញ្ចឹងមកជាតិគាត់នឹងរែកលីមុខឲ្យគេរហូតចាំមកពីអីមកពីគាត់ថាឲ្យលោកអង្ការមុននឹងលោកមិនយកគាត់យកខ្លួនគាត់នេះរែកលីមុខមែនអញ្ចឹងទៅណែញោមឃើញណែហេតុផលអញ្ចឹងហើយអញ្ចឹងយើងសាធុអនុមោទនាទៅបើគេសូត្រឲ្យយើងស្ដាប់បានបនស្ដាប់ដោយគោរពសម្បីមកគេថាពីគេថានឹងបានបនណែញោមណាបានបនទាំងអស់គ្នាហើយអញ្ចឹងសំដែងដូចជារឿងវែងហ៎យាយតានឹងក៏ប្រញាប់ល្មមដែរអញ្ចឹងសំគួរតាមពេលវេលាហើយអញ្ចឹងញោមញាតពុទ្ធបរិស័ទទាំងឡាយពាក់ព័ន្ធទៅនឹងក្នុងវត្តក្នុងវត្តអារាមក្នុងការធ្វើបននេះកុំភ្លេចរឿងទេវតាពីព្រោះពីដើមមកនឹងយើងតែងគោរពរាប់អានទេវតាគ្រប់កលែងតាមព្រៃតាមព្រឹក្សាញោមកំប្រហែសណាទៅទីចិត្តទីឆ្ងាយចេះសំទឹកសំដីគេផងជួនកាលទៅយើងចូលទៅបន្ទោបងជុះនោមដាក់កលែងគេអត់បានសំអីចឹងទៅវាមានបញ្ហាគេមានរិទ្ធជាងយើងគេធ្វើឲ្យយើងទៅជាឈឺស្កាត់អីអាហ្នឹងយើងមិនមែនថាមិនឲ្យជឿទេយើងមានសិល5សិល8មែនប៉ុន្តែប្រហែលព្រះអរហន្តប្រហែលវិខុសងពីដើមមែននៅតែពួកទេវតានឹងធ្វើបាបចុះតម្រាំយើងសិលមិនទាន់ប្រហែលលោកពីដើមផងគេធ្វើបាបបានតាញោមតែពីដើមរត់កប៉ាងជើងទៅរកព្រះតញ្ញយនឹងពួកទេវតាមានរិទ្ធជាងយើងហើយអញ្ចឹងគេគោរពទេវតាមករហូតមកស្រាប់តែមានស្ដាច់ជំនាន់មួយនោះមិនឲ្យគោរពទេវតាឲ្យរើទានរៀនទេវតាចេញឲ្យអស់ដល់ទៅរើចេញអស់ទៅមានអីញោមមករាំងភ្លៀងរាំងអីស្រុកកាត់ចលាចលចេះតែមានបញ្ហាដល់អញ្ចឹងទៅស្រាប់តែមនុស្សក្នុងរាំងភ្លៀងយូរៗងប់ហូហែងប់ដើមឈើងប់ដំណាំដល់អញ្ចឹងស្រាប់តែទេវតាជំនុំគ្នាថាណែពួកយើងឲ្យទៅជួយមនុស្សផងមើលទៅមនុស្សយើងនឹងមានការលំបាកខ្លាំងណាស់ស្លាប់អស់ហើយទៅជួយផងទេវតាពីរអង្គចុះមកប្រែកលាទេវតាមួយធ្វើអ្នកដើរសុំទានគេតែទេវតាមួយប្រែកលាធ្វើឆ្កែអាដើរសុំទានគេមកភូមិគេមកឲ្យតែបានបាយមួយម៉ាត់គេអត់ឲ្យបានទេវតាដឹងថាមនុស្សលែងចេះធ្វើបន់ធ្វើទានមនុស្សលែងចេះជួយគ្នាអញ្ចឹងទៅហើយបានជាវាចង្រៃអត្តបាតរាំងភ្លៀងកើតអាសន្នយ៉ាងហ្នឹងកើតជំងឺយ៉ាងហ្នឹងចូលមកដល់ក្នុងវាំងស្ដាច់នឹកឃើញឲ្យម្ដុំទៅចុះឲ្យបាយម្ដុំហៅមកសួរមើលលោកតាអាយុវែងអាយុច្រើនមានដឹងរឿងអីដែរហេតុអីក៏មេឃឥឡូវវាលែងភ្លៀងវាកើតហេតុចម្លែកអញ្ចឹងអើតាទេវតាខ្លាំងខ្លាយថាខ្ញុំបងមិនដឹងដែរប៉ុន្តែក្រែងលោព្រះអង្គនឹងឯងមិនបានគ្រប់ទេវតាទេដឹងអើលែងគ្រប់ហើយឲ្យប្រជាជនលែងគ្រប់អស់ហើយអូមិនកើតទេព្រះអង្គគ្រប់ឡើងវិញទៅអញ្ចឹងអើបើអញ្ចឹងគ្រប់ឡើងវិញសាមើឲ្យគេធ្វើរៀនទេវតាគ្រប់ទេវតាឡើងវិញស្រាប់តែមានភ្លៀងធ្លាក់ហូរហែជោគជាំមកបានយើងនាំគ្នាគ្រប់រាប់អានទេវតារហូតសប្តាហ៍ថ្ងៃក្នុងយ៉ាងកញ្ចារមណងព្រះអង្គសម្ដែងប្រាប់ថាកុលបុត្រប្ររពនៅហេតុឯណានីមួយមាននឹកដល់មេដាបៃដាជាដើមកំភ្លេចនឹកដល់ទេវតានៅតាមទីផ្ទះតាមទីវត្តអារាមតាមដើមឈើជាពិសេសស្ដេចចក្រឡោកកបាលហេតុអីទេវតាមានប្រយោជន៍ជួយព្រះអង្គឲ្យបានត្រាស់ជួយរំលឹកព្រះអង្គជួយការពារដាស់តឿនយើងមើលពុទ្ធប្រវត្តិអសត្វមានទេវតាជួយរហូតមនុស្សយើងរាល់ថ្ងៃចឹងដែរមានទេវតាជួយបានអ្នកខ្លះលិចទុកលងទឹកដើរក្នុងព្រៃភ្នំក្នុងអីចេះតែសុខស្រួលហ្នឹងតាមពិតឲ្យដឹងខ្លួនទៅទេវតាការពារយើងហ្នឹងដែរថាយើងមានបុណ្យទេក្នុងនោះបើយើងអត់បុណ្យគ្មានទេវតាណាជួយយើងទេទេវតាហ្នឹងអ្នកមានអាយុវែងដឹងថាពុកថាម្ដាយយើងទៅកើតឯណាទេវតានឹងនាំតំណែងទៅហៅទៅប្រាប់ឪពុកម្ដាយយើងបានហើយចឹងកុំភ្លេចអរុករណតាម្ចាស់ទឹកម្ចាស់ដីជំនាញផ្ទះអានឹងពួកកន្ធពទេវតានៅលើផ្ទះណាញោមណាបើមិននឹកដល់ទេវតាលើផ្ទះទេកើតជំងឺដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោមានភ័យអាសន្នលើផ្ទះហើយបើយើងនឹកដល់ជំនាញផ្ទះមានចោលមួយលួចក៏ទេវតានឹងនិមិត្តធ្វើជាមនុស្សដែរធ្វើជាមនុស្សម្ចាស់ផ្ទះនៅជួងកាលមកដាស់ម្ចាស់ផ្ទះភ្លើងចេះផ្ទះហើយហ្នឹងមកដាស់ម្ចាស់ផ្ទះឲ្យរត់ទៅពន្លត់ភ្លើងនឹងតន់ហ្នឹងទេវតាជំនាញផ្ទះក៏ជួយថែអាសាដែរនៅក្នុងពលី5យ៉ាងព្រះអង្គឲ្យធ្វើបុណ្យនឹងនឹកទៅដល់ទេវតាមួយផ្នែកបលីមាន5រាជាបលីបើប្រទេសគេមានពន្ធដារបងឲ្យគេខ្លះទៅសុំច្បាប់គេធ្វើបន់ទី2អធិតេបលីបើមានភៀវមកបរិច្ចាគចំណាយទទួលភៀវខ្លះទី3ញាតិបលីភូមិផងចិត្តក្បែរខាងយើងចែកឲ្យខ្លះទៅឯទី4ពុកប្រពេតតែបលីមានដារបីដារស្លាប់បាក់បែកចែកឋានទៅអានឹងចែកឲ្យខ្លះចឹងទៅ
អធិរបនទិសទៅឲ្យទៅឯចំណែកទី5ទេវតាបលីគ្រប់នឹកដល់ទេវតាផងហើយអញ្ចឹងទេវតានឹងជួយថែអាសាការពារយើងអញ្ចឹងដែរហើយអញ្ចឹងដូចថ្ងៃនេះហើយអញ្ចឹងយើងមកធ្វើបុណ្យពិសាកបូជាទាំងអស់គ្នារំលឹកដល់ព្រះអង្គបានត្រាស់ដឹងបានប្រសូតនិងបានបរិនិព្វានក្នុងខែពិសាកជាខែចុងក្រោយជាខែចុងឆ្នាំជាខែដូររដូវអារដូវចាស់ផ្លាស់ចេញចូលរដូវថ្មីឆ្នាំចាស់ផ្លាស់ចេញចូលឆ្នាំថ្មីរំលឹកដល់ជីវិតយើងនឹងស្លាប់ទៅអាយុចាស់ផ្លាស់ចេញអាយុថ្មីណាញោមព្រះអង្គព្រះនិព្វានទៅណាស្លឹកឈើទាំងអស់ធ្លាក់អស់ពេញព្រៃទាំងអស់ស្រាប់តែលាស់ត្រួយថ្មីសັດរីកណ្ដឹងយំទម្លាក់សម្លេងក៏លួចទៅហឹងពេញព្រៃសោកស្ដាយព្រះអង្គបានអ្នកបកកើតភ្លេងខ្លងខែកគេខំលេងខ្លងខែកហ្នឹងគេបង្អោតាមពាក្យសັດដែរវាស្ដាយព្រះអង្គហ្នឹងគេវាយអានិតបេប៉ោពេញពងហ្នឹងជាតំណាងភ្លៀងដើមឆ្នាំធ្លាក់លើស្លឹកឈើគេវាយស្គរធំក្រឹមក្រឹមហ្នឹងជាសញ្ញាថាភ្លៀងដើមឆ្នាំមានផ្គរអញ្ចឹងខែពិសាជាខែដើមឆ្នាំស្លឹកឈើចាស់លាស់ស្លឹកឈើថ្មីហាស្មៅចាស់ងាប់អស់លាស់ថ្មីដើមឈើអាយុកាលចាស់ដោយជាមនុស្សយើងខែចាស់បដូរខែថ្មីអាដូវចាស់បដូរអាដូវថ្មីដូចជីវិតយើងចាស់នឹងបដូរថ្មីដូចគ្នាអញ្ចឹងបើយើងស្លាប់ទៅគ្មានយកអីទៅបានទេញោមជឿទេយ៉ាងច្រើនស្ទីវិចប្រវិចដាក់មកទើត្រឹមទីប្រឆាហ្នឹងអត់មានយកទៅរួចទេបើយើងមិនធ្វើបុណ្យទេជាតិក្រោយជើងបុណ្យកតុយមួយហើយសុំជ្រាបអ្នកធ្វើបុណ្យបើមិនបានទេវតាក៏មកមនុស្សវិញដែរបើអញ្ចឹងមុននឹងស្លាប់ទៅតើតែសន្សំបុណ្យខ្លះអញ្ចឹងមកសន្សំទាំងអស់គ្នាតន់នៅរស់ទាំងអាត្មាទាំងញោមបានកើតតន់សាសនាប៉ុណ្ណេះហើយកុំឲ្យវិលកំណើតទៅនរកទៅប្រែតដេរិឆានអសូរកាយឬក៏កុំឲ្យកើតខ្វាក់ខ្វិនខ្វងថ្លង់កឲ្យសោះកើតមកជាមនុស្សគេដែរជាតិក្រោយគេបានទេវតាបានមនុស្សលន់ឯងទៅនរកទៅប្រែតឯងជើងបុណ្យកតុយមួយតែឯងក៏មិនកើតដែរបើឃើញគេធ្វើបុណ្យមកគេឯងអញ្ចឹងទៅជាការប្របីណាដោយការសាមគ្គីគ្នាវិញជាថ្លង់មួយណាញោមណាហើយអញ្ចឹងការសំដែងធម៌ល្មមប៉ុណ្ណេះហើយសំដែងថ្ងៃនេះមិនបានលើកពីពុទ្ធប្រវត្តិទេពីព្រោះកំឲ្យវាជន់ដូចកាលមុនអញ្ចឹងឯងបបការីជនដែលបាក់បែកចែកឋានទៅសូមលោកអាចារ្យគ្រប់វត្តមុននឹងការវេដាចង្ហាន់ឲ្យផ្សេងផ្សេងសូមរំលឹកដែរឧទ្ទិសចែកចាយដល់មហាក្សត្រយានីដែលបានតស៊ូពលីជីវិតដើម្បីការពារជាតិខ្មែរផងឧទ្ទិសជូនវរៈជនវរៈនារីទាំងអស់អ្នកប្រាជ្ញសម្ដេចប្រសង្ឃរាជចៅអធិការវត្តគ្រប់ចំនួនអាចារ្យគណៈកម្មការវត្តគ្រប់ចំនួនដែលបានបូជាពលីជីវិតទៅនោះដើម្បីបបហេតុជាតិសាសនាជាពិសេសនាយទាហានយុទ្ធជនក្លាហានដែលបានការពារដែនដីខ្មែរយើងរស់រានមានជីវិតនៅទល់សពថ្ងៃនេះលោកពលីជីវិតទៅសូមឲ្យលោកបានទទួលអធិមនុញ្ញផលឯស្ថាប័នដែលនៅរស់រានមានជីវិតកំពុងតែតស៊ូការពារប្រទេសទាំងសមរភូមិក្រៅទាំងសមរភូមិក្នុងសូមឲ្យសម្រេចគ្រប់ជំនាញឯម្យ៉ាងទៀតចំពោះវត្តថ្នោតយើងមួយនេះអតីតបច្ចៅអធិការប្រមាណចំនួនមកប្រសង់ដែលធ្លាប់បួសរៀននៅតំណែងប្រមាណអង្គមកយាយតាអាចារ្យគណៈកម្មការចំណោះជើងវត្តនឹងដែលបានតស៊ូការពារកសាងវត្តនឹងតាំងប្រមាណមកដែលបាក់បែកចែកឋានទៅសូមឧទ្ទិសផលឲ្យគាត់ផងហើយអញ្ចឹងជីដូនជីតាមកកងចឹកចែសោហៀត្រីអ៊ីពេកៅកងខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទួតយីទួតតាលាយាយលារបស់យើងទាំងអស់គ្នាឲ្យគាត់មកទទួលកសលផលបន់ក្នុងទីនេះហើយបើគាត់មិនដឹងទេឲ្យទេវតាអនុមោទនាបន់ផងទៅប្រាប់តំណែងដល់គាត់ផងឲ្យគាត់អនុមោទនាឲ្យអ្នកជួយចាត់ចែងខ្នះខ្នែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងប៉ាន់ពេងខ្វល់ខ្វាយជួយសោតធរជួយសោតធរជួយរៀបចំផ្កាភ្ញីទៀនធូបសពបែបយ៉ាងហ្នឹងសូមឲ្យបានសម្រេចប្រយោជន៍កំបីអខានឡើយណាញោមណាទាំងកូនចៅផៅសំដានពីងលៀននៅឯផ្ទះសំបែងកលែងឋានជួយដឹកជួយជញ្ជូនមេត្តាបីដាមកធ្វើបន់ធ្វើទៀននេះសូមឲ្យប្រាថ្នាប្រយោជន៍ណាបានប្រយោជន៍នោះកុំឲ្យស្គាល់ក្រលំបាកតោកយ៉ាក់វេទនាចាប់ជីវិតនេះតទៅមុខសូមកុំឲ្យព្រាត់ប្រាសចាក់ចោលបងប្អូនកូនប្រពន្ធទៅទីកលែងណាឲ្យទេវតាតាមបីបាច់ថែអាសាជនិតជាកាលហើយសូមឲ្យញោមញោមកុំឲ្យមានរោគគេពេតបៀតបៀនច្រើនពេកសូមឲ្យអាយុវែងហើយកុំឲ្យវង្វេងវង្វាន់ធន់ស្មារតីឲ្យសោះហើយចាប់ពីនេះតទៅមុខលែងច្រឡំផ្លូវដើរទៅនរកប្រែតដេរិឆានអីទៀតហើយកុំឲ្យកើតមកខ្វាក់ខ្វិនខ្វងថ្លង់កទៀតហើយចាប់ពីនេះតទៅមុខលែងល្ងិតលែងល្ងងហើយឲ្យឆាប់ផុតទុកទាំងអស់គ្នាឲ្យមានបញ្ញាភ្លឺស្វាងដូចសេចក្តីប្រាថ្នាញោមប្រាថ្នាយ៉ាងណាប្រគុណម្ចាស់ប្រាថ្នាយ៉ាងណាចូលសម្ដែងកំបីខានការសម្ដែងសន្មតថាចប់អេវ៉ាំង22ខែ6ហ្នឹងមានពិធីបុណ្យបច្ច័យ4មួយនៅផ្ទះញោមរួមនឹងបំពោះកូនលបត3រូបផងបំពោះជាភិក្ខុទាំង3គឺកូនសិស្សអាត្មាទាំងអស់បំពោះជាភិក្ខុ3រូបបួសនៅវត្តថ្នោតយើងហ្នឹងហើយអញ្ចឹងទេបើញោមញាតិណាមានកូនចៅត្រូវបួសភិក្ខុអីអាចដាក់រួមជាមួយគ្នាក៏បានហើយញោមញាតិណាបួសជាសាមណេរអីអាចមានកូនបួសឲ្យទៅបួសជាមួយថ្ងៃហ្នឹងក៏បានដែរអញ្ចឹងម្យ៉ាងអាត្មាភាពហ្នឹងសូមអំពាវនាវចំពោះបុណ្យបច្ច័យ4ហ្នឹងចង់ឲ្យញាតិញោមទៅចូលរួមឲ្យបានច្រើនពីព្រោះមានធម្មកថាសំដែងធម៌ទេសនាក្រែពីផងអ្នកម្ចាស់បុណ្យហ្នឹងសត្វតអ្នកញោមញាតិពុទ្ធបរិស័ទថនយកទៅអាមេរិកផងដែរហើយអញ្ចឹងប្រហែលជាមានលោកយាយមកពីអាមេរិកអីមកចូលធ្វើបុណ្យនឹងផ្ទាល់អញ្ចឹងណាញោមណាហើយមានជាវជាក្រែទេជាក្រែអីដើម្បីទាំងហែមកដាក់នៅវត្តយើងនឹងដែរជាមួយបុណ្យបួសនឹងហើយអញ្ចឹងទេគ្រាន់តែជូនតំណែងប៉ុណ្ណេះថាថ្ងៃបុណ្យបច្ច័យ4ថ្ងៃបួសជាភិក្ខុនៅកូនសិស្សវណ្ណាយើងនេះ
កូនសិស្សវណ្ណាកូនសិស្សលីតាវួរកូនសិស្សវណ្ណដែលសិតតកូនសិស្សកូននិនទុយទុយអាត្មាពីដើមហ្នឹងណាហើយសិតតកូនកពីកពីក្រៃក្រកំសត់ណាហើយលីតាវួរហ្នឹងក៏អញ្ចឹងដែរដោយតវណ្ណាអញ្ចឹងដែរគ្មានម៉ែគ្មានឪទេហើយអញ្ចឹងយើងយល់ហើយថាអានិសងទំនួសកូនគេក៏បានបន់ច្រើនកិច្ចពីនរុបប្រែតអីអញ្ចឹងដែរហើយអញ្ចឹងគ្រាន់តែជូនតំណែងប៉ុណ្ណេះមើលបាននិយាយតាចូលរួមទៅអាហ្នឹងក៏វាអធិកអធមដែរបងហើយអញ្ចឹងសូមអរគុណខែ6ថ្ងៃទី22ខែ6ប៉ុន្តែថ្ងៃខែជាម៉ែអានេះបើគិតជាខែខ្មែរតើបើក4មើលបន្តិចសិន600រោចហ៎ខែអីខែសកលនេះឬខែអីខែជាឥឡូវអាត្មាជម្រាបជូនពេលបន់បច្ចុប្បន្នសីមាហ្នឹងថ្ងៃទី10ថ្ងៃ11កើតខែចេះថ្ងៃ11កើតហ្នឹងបច្ចុប្បន្នសីមានៅទីនស្វាយថ្ងៃ11កើតខែចេះថ្ងៃ11កើតខែចេះរឿងម៉េចចុះខែខែចេះខែបន់ចាញ់មួយហើយដល់តខែចេះនឹងទៀតដល់តខែចេះនឹងណែថ្ងៃ6រោចបួសនឹងថ្ងៃ6រោចបន់បួសនឹងព្រមទាំងបច្ច័យ4ផងនឹងបន់បួសនឹងថ្ងៃ6រោចប៉ុណ្ណាខែចេះ6រោចខែចេះនឹងអើលោកកូនចៅកូនស្រុកយើងដែរទេពីព្រោះថាគ្នាកាលមកបួសនឹងក៏អត់ម៉ែអត់ឪអញ្ចឹងដែរហើយអញ្ចឹងទៅញាតិញោមទាំងអស់នឹងជាញោមឧបត្ថម្ភហើយតាំងអាត្មាទាំងអីហ្នឹងហើយអញ្ចឹងទេធ្លាប់ជួយគ្នាមកហើយហើយឥឡូវគ្នារៀនសកលវិទ្យាល័យទៅហើយហ្នឹងតស៊ូរៀនតាំងពីអាត្មាបង្រៀនផ្ទាល់ឥឡូវចូលសកលវិទ្យាល័យហើយអញ្ចឹង600ខែចេះពូខ្ញុំណាសូមចប់ប៉ុណ្ណេះយើងរៀបចំគ្រឿងតការៈរបស់យើងដើម្បីវេពេលបន្ទាប់នឹងទៅតាមងអញ្ចឹងសូមអនុមោទនាពូ